បាទសំជម្រាបសួរលោកអ្នកប្រិយស្រីបងប្អូនជនរួមជាតិប្រិយមិត្តនិងកូនក្មួយជាទីស្រឡាញ់ជាទីគោរពនិងជាទីរាប់អាននេះគឺជានេតិជាមួយខ្ញុំបាទសុកសុគន្ធហៅជែមស៍សុកធ្វើនៅវិលាមម៉ង6 46នាទីល្ងាចថ្ងៃប្រហ័សទី11ខែវិច្ឆិកាឆ្នាំ2021 លោកអ្នកប្រុសស្រីតំបងប្រសិនបើបានលឺសូខ្ញុំច្បាស់សូមមេត្តាសរសេរឲ្យខ្ញុំដឹងធន Good evening na រិន how are you have you had dinner yet លីឡាលឹម Cambodia PL ចនអូនងផនសុភ័ក្ររៀនធុនបារាំងធ្លាក់អឹមចាន់ណារ៉េត កៅឆ uh, ាត uh, ដេង uh, អឺកឹមហ៊ានយាវអឺស៊ីវលេងតាលោកអ្នកបានលឺសូខ្ញុំច្បាស់ទេសូមមេត្តាសុសេប្រាប់ខ្ញុំឲ្យបានដឹងផងសូមអរគុណទុកជាមុនអឺមេងលេងតាងរតនៈអឺមេងលេងអឺ it is very impolite that you use the word old in front of men Uh, you don't need to use that term it is very impolite นะ incivility we don't call that way អានឹងក្មេងអានឹងបើมันដឹងណាក្មួយណាគេអត់សរសេរពីអញ្ចឹងហ៎អូខេលើកឡើងតែក្មួយឯងចង់ឆ្លើយណាតែខ្លាចលොมันចេះអង់គ្លេសណានៅក្នុង form of civility គេអត់ប្រើពាក្យហ្នឹងទេបាទតែបើគេនិយាយទលមក ដោយតាមមនុស្សស្គាល់គ្នាចិត្តដិតនិយាយលេងគេនិយាយអញ្ចឹងបានអូខេបានអឺអរគុណអឺសួយថុលសួយថុលណាអរគុណសួយថុលអឺអឺសុស្ដីមេនគឹមសំណាងទូចអឺអរគុណរតនៈផាតាណាត់ស៊ុនហេងសុក អើកំផនអឺខាន់ខាន់ទីឬខាន់ថៃខាន់ថៃវឌ្ឍនៈឈូនបាទអឺ No no I know that you use the foreign language in the dhamma thai kon dhamma ka pa thai អានឹងបាច់ហៅតាដាក់អូលពីមកគេអឺសំម្បីតាជាមួយនឹងចៅឯងបើជួបតលមុខយើងស្គាល់គ្នាចិត្តដិតយើងនិយាយថា Hello young man ហើយនិយាយអញ្ចឹងប៉ុន្តែបើនៅឆ្ងាយអត់ថាអញ្ចឹងឯងអត់ថាអញ្ចឹងឯងចក្រីមាសវណ្ណអឺប៉ាន់ភែរុំកាន់អឺផុនសុភ័ក្រកម្ពុជា PL សកហេអរគុណលោកអ្នកប្រុសស្រីបាទនៅក្នុងនេតិនេះខ្ញុំអឺដែលដែលនៅក្នុងดวงចិត្តអឺມັນជា រវល់នឹងរឿងកាច់ព្រមព្រៀងប៉ារី23ដុល្លារឆ្នាំ91ទេក៏ប៉ុន្តែកាច់ព្រមព្រៀងទីក្រុងប៉ារី23ដុល្លារ91ហ្នឹងវាคลายទៅជាចំណោតដែលរង្គេះចិត្តធ្ងន់ធ្ងរឲ្យមានអ្នកខ្លាច បានក្រវែងការចោតប្រកានទៅធួនធូនហ្នឹងមកលើខ្មែរមួយចំនួនហើយក៏ប្រកែកថាខ្លួនមិនចោតអ្នកណាទេណាអូទាហដូចក្មួយស្រុនស្ររនឹងជាដើមគាត់ហៅស្ថាប័នដើមមូលក្នុងនៃកបាត់ជាតិប៉ុន្តែគាត់ថាគាត់អត់បានចោតទេដល់ពេលខ្ញុំសុំសន្តានជាមួយគាត់ គាត់ថាគាត់មិនឆ្លោះទេវាទៅជាខ្ញុំទៅរត់ឆ្លោះជាមួយគាត់ហើយខ្ញុំបានជម្រាបគាត់ខ្ញុំសរសេរសាជូនគាត់ទេថាអត់ចង់ឆ្លោះទេតែដល់ពេលគាត់ធ្វើ show ស្ដីអំពីការបញ្ញុលនៃកិច្ចប្រំពៃនៅទីក្រុងប៉ារីឃ្លងឃ្លានឹងនៅតែឌឺដងដដ ael ត្រង់ហ្នឹងហើយដែលមិនមែនជាការបកស្រាយដើម្បីការយល់ដឹងទេ មិនមែនជា argumentation ការតវ៉ាដើម្បីការយល់ដឹងទេពីព្រោះនៅពេលដែលខ្ញុំមានសំណួរសួរគួយស្រនស្រនដោយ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 សន្តិភាពដោយភាតរភាពដោយសេចក្តីគោរពទៅជាខ្ញុំរោគរឿងឆ្លោះខ្ញុំបានអញ្ជើញគួយស្រនស្រនមកពិភាក្សា ន <rium> ៅក្នុងវងសន្តានា লাই វរបស់ខ្ញុំដោយជូនពេល3ភាក4ហើយខ្ញុំយក1ភាក4ដល់3ស្ដាប់លោកក្មួយស្រុនស្រុនអធិបាយបំភ្លឺសាធនជនខ្មែរយើងដែលក្មួយប្រើពាក្យយ៉ាងយ៉ាងផ្លែកថាជនរំភិសាណាខ្ញុំក៏ផ្លែកពាក្យនឹងដែរប៉ុន្តែ ធម្មតាហ្នឹងវាជា cliche វាជាសាវផននៃភាសាបើក្មួយស្រុនស្រុនអត់ចាំងបកស្រាយកិច្ចព្រមព្រៀងបារី23ដុល្លារឆ្នាំ91សម្រាប់បងប្អូនខ្មែរយល់ដឹងហើយចាប់អារម្មណ៍ទៅលើជន់រួមភាសាអាហ្នឹងក៏ជាគោលបំណងរបស់ក្មួយទៅចា ក៏ប៉ុន្តែនៅពេលខ្ញុំបានតំណាក់តំណងជាមួយគួយបែរទៅជាខ្ញុំកំពុងតែអោចទៀងគួយស្រនស្រនមករក់រឿងឆ្លោះខ្ញុំឥតបានរក់រឿងឆ្លោះប្រកែកទេផ្ទុយទៅវិញខ្ញុំចង់ឲ្យតែបានសក់ទាំងអស់គ្នាណាខ្ញុំចង់តែឲ្យបានសក់ទាំងអស់គ្នាខ្ញុំឥតបានរក់រឿងឆ្លោះទេ ខ្ញុំអញ្ជើញដោយសន្តិភាពដោយភៀតរាភៀតដោយសេចក្តីគោរពទាំងមួយមួយទៀតខ្មុយស៊ុលង្សរ៉ានមិនឆ្លើយទៀតទេដោយបាននិយាយថាខ្ញុំเติបតែនឹងសួរអំពីករណី2ភេ3និង50 + 1នៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មណានៅពេល គឺខ្ញុំបានទៅរោបរឿងលោកខ្មួយស្រុនស្រន់ក្រ ாய் 2លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មខ្ញុំទៅរោបរឿងខ្មួយខ្ញុំអត់បានរោបរឿងខ្មួយទេសូមជំរាបថាខ្ញុំបានតេតតងទៅកានខ្មួយស្រុនស្រន់មុនប្រតិការនេះខ្ញុំបានតេតតងទៅខ្មួយស្រុនស្រន់មុនប្រតិការនេះ ហើយក្មួយស្រុនស្រុន admin seva ទូរសាពនិយាយជាមួយខ្ញុំទេគាត់មានទុសេវាទូរសាពឡើង Cambodia Daily ទាំងយប់២ទីតាំងរបស់គាត់តែគាត់គ្មានសេវាទូរសាពសន្តានដោយសន្តិភាពនិងភេរតកម្មជាមួយខ្ញុំទេ ហើយគាត់និយាយថាខ្ញុំតើបតែនឹងលើករឿងពីភាក3នឹង50 + 1នេះទៅសួរគាត់នៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មដែលតាមការពេតខ្ញុំបានតំណាក់តំនួងជាមួយលោកក្មួយស្រុនស្រុនមុនព្រឹត្តិការនេះមុនព្រឹត្តិការនេះណាសូមជម្រាប គ <laughs> ឺខ្ញុំអត់មានយក2ព្រះ3 50 + 1ហ្នឹងទៅប្រជុំមុខនឹងលោកក្មួយស្រុនស្រុនដើម្បីបង្កើតបញ្ហាទេហើយក្រោយពីខ្ញុំបានទៅដល់ show របស់លោកក្មួយស្រុនស្រុនហើយសូមចូលរួម show ជាមួយគាត់បើគាត់មិនអញ្ជើញមក show ខ្ញុំខ្ញុំរីករាយនិងមានកិត្តិយស ចូលរួម쇼ជាមួយលោកក្មួយគាត់មិនឆ្លើយខ្ញុំទេគាត់ថាឲ្យខ្ញុំស្គាល់តម្លៃជាមនុស្សផងគាត់ចង់មានន័យថាខ្ញុំនឹងថោកទៀតណាដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មរឿងហ្នឹងខ្ញុំកំពុងតែយកមុខ bmod ទៅដេញដោលសួរគាត់រឿង2ភ្នាក់3និង50 + 1បំទបមកទៀតនៅក្នុង show ម្សិលមិញនេះខ្ញុំបានសរសេរថាខ្ញុំសូមចូលរួមលើមេតេការទូទៅឥឡូវនេះបើលោកក្មួយស្រុនស្រុនមិនឆ្លើយនឹងខ្ញុំ2ភ្នាក់3 50 + 1ទេក៏មិនជាអ្វីដែរ ខ្ញុំសូមច no> ូលរួមដោយសន្តិភាពភាតរភាពនិងសេចក្តីគោរពលើមេត្តាកានានានេះនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីឬរដ្ឋធម្មនុញ្ញប្រជាជាតិកម្ពុជាលើមេត្តាអ្វីក៏ដោយខ្ញុំសូមចូលរួមផងខ្ញុំមិនបានទទួលចំឡើយទេខ្ញុំមិនបានទទួលចំឡើយទេគាត់បញ្ចប់រឿងម្សិលមិញនេះ រង់ថាខ្ញុំកំពុងតែអោគាត់មកឆ្លោះបងប្អូនជឿនរមជាតិខ្ញុំអាយុប៉ុណ្ណេះមនុស្សឈឺទៀតខ្ញុំអត់ចង់ឆ្លោះជាមួយក្មេងទេខ្ញុំចង់ជូនព័ត៌មានក្មេងខ្ញុំជូនព័ត៌មានក្មេងដែលលោកមិនតាន់ជ្រួតជ្រាបអំពីនយោបាយ និងអង្គពីច្បាប់អន្តរជាតិអង្គពីដំណើរនៃពិភពលោកនិងអង្គពីដំណើរជាក់ស្ដែងនៃនយោបាយពិភពលោកខ្ញុំចង់ជូនយកបលខ្ញុំមិនណែនខ្ញុំនឹងអាយុប៉ុណ្ណេះហើយឈឺប៉ុយផងហ្នឹងចង់តែរោគរឿងដើម្បីឆ្លោះយកមុខយកមាត់ទេសូមបីតែ1%ខ្ញុំគ្មានសង្ឃឹមថាតែជន់ដៃមេត្តាភូមិខ្ញុំផង ហើយខ្ញុំចាំបាច់ចង់បានមកមាត់អ្វីតែមិនអីទេចាប់សេចក្តីគឺក្រោយពេលបានជជែកបានសួរខ្ញុំសរសេរទៅសួរនៅក្នុង show នឹងហើយខ្ញុំបានផ្ញើសារ3សម្លេងណាខ្ញុំខ្ញុំមិនមែនលើកខ្ញុំមិនមែនលើករឿងលោកក្មួយហ្នឹងមកនិយាយដើម្បីបង្កើតរឿងទេតែខ្ញុំឃើញថានៅឌឺដង ចង់ដឹងរឿងកាច់ព្រមព្រៀងទីក្រុងប៉ារីហ្នឹងបើនៅឌឺដងខ្ញុំក៏ត្រូវតែស្រាយជូនណានេះជម្រាបមកគ្មួយពូគ្មានចង់ឆ្លោះទៅតែងអីទេតាមកាត់ប៉តពូខំប្រើក្រុមមជ្ឈបាយដើម្បីជួយឲ្យបានសុខទាំងអស់គ្នាបានជាពូចេះតែជូនតំណ نگ គ្មួយថាកុំអោយដុតអស់ថែមសបានសេង ពូកសេតឱកាសមហារិកមិនដឹងថ្ងៃណាពូលេឆៈលោកនេះទេពូអាចមានចិត្តឆ្លោះទេក្មួយតែក្មួយអាចព្រមតកតងមកពូដើម្បីឲ្យពូបានបញ្យលពីកន្លឹះអាចកំបាំងនៃកិច្ចព្រមព្រៀងក្រុមបារីនិងដំណើរនៃកម្ពុជាហើយក្មួយក៏បានឆ្លោះឆ្លួយដល់នោះណាពូចង់ភេទងាយជាងអ យ uhm, ើអាចនិយាយគ្នាជាឯកជនក៏បានពូអត់មានឆ្លោះទេពូកើតមហារីកកម្រិតទី3ពូរស់នៅអាមេរិកសំបីតកាត់សំបីតវិលទៅជន់ស្រុកវិញពូអត់មានចង្ຄឹមផងពូកើតមហារីកកម្រិតទី3 Cancer Stage 3B កម្រិតទី3ចំណុច B ពូអាចជួយបបកម្មឯក្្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  ក <oticality> ៏ដាក់ខ្លួនក្នុងគ្រោះថ្នាក់កម្រមនុស្សបានដោយខ្លួនណាកតែវាតែក៏មានឆ្លោះឆ្លួយខ្ញុំរលាកក្នុងជីវិតខ្ញុំច្រើនហើយតេតងមកពូតាម WhatsApp ក៏បានតាម Telegram ក៏បានអឺតាម Facebook ក៏បាន និយាយគ្នាខ្មួយពូអត់មានចង់ឆ្លោះទេហើយអត់មានចង់លបទេណាការងារក៏ក៏ខ្ញុំមានខ្ញុំឆែកហើយខ្ញុំនៅសល់តែបេះដូងទេហើយខ្ញុំកើតមហារីកផងសុំបីតសែងសេរីក៏ពូជួយដែរមាសនីក៏ពូជួយដែរកុំច្រឡំថាពូមករករឿងខ្មួយនោះអត់ទេឯនេះនិយាយនៅក្នុង show គឺសម្រាប់បរិយាកាសទាំងផ្ទៃក្នុងទាំងព្រែកផ្ទៃផ្ទៃក្រៅទាំងផ្ទៃក្នុងទាំងផ្ទៃក្រៅនេះគឺជាសាររបស់ខ្ញុំទៅក្រុម៣ខ្សែក្រោយពេលខ្ញុំទៅជួបនៅ show ក្រុមបដិសេតខ្ញុំផ្ញើទៅដើម្បីបង្កើតការទំនុកចិត្តគ្នាណាណា មិនមើលមិនឃើញក៏ចាំងភ្លើងហ៎ខ្ញុំផ្ញើខ្សែទៅ៣ខ្សែតាម Messenger Facebook ក្មួយស្រ োন បានស្ដាប់តែគ្មានចម្លើយខ្ញុំក៏អត់មានเตรียมទេឲ្យចម្លើយដែរមិនឆ្លើយក៏ឲ្យចោះតាមសទ្ធាប៉ុន្តែខ្ញុំឃើញ Show ថ្ងៃនេះឌឺដងរឿងកាច់ពង្រឹងក្រុងប៉ារីមិនមែនពន្យល់ទេឌឺដងអញ្ចឹងឌឺដងរឿងអ្នកប្រាជ្ញ ខ្ញុំមិនមែនអ្នកប្រាជ្ញទេប៉ុន្តែបើដូចដងខ្ញុំនឹងលើកយកមកបន្តកាច់ត្រຸນព្រៀងទីកណ្ដុងប៉ារីថែមទៀតដើម្បីជូនលោកអ្នកប្រុសស្រីដែលមានចងល់ឬក៏លោកអ្នកប្រុសស្រីកូនក្មួយដែលយល់ឃើញថាក្មួយស្រុននាយសំហេតផលជាការពិតណាស់ក្មួយស្រុននាយសំហេតផលច្រើនយ៉ាងតែដល់ពេលក្មួយស្រុន បានធ្វើការចោតប្រកានទាំងគំរោលឲ្យมันតទួលថាខ្លួនខុសហើយនៅបន្តចង់ឈ្នះអញ្ចឹងខ្ញុំស្រាយជូនកិច្ចប្រំប្រែងក្រុងប៉ារីបន្តិចបន្តិចទេណាទេណាបន្តិចខ្ញុំនឹងលើកសំណួរសួរខ្លួនឯងឲ្យឆ្លើយខ្លួនឯងពេលព្រោះបងប្អូនប្រហែលជាអត់ អាចរោគចម្លាយបានអញ្ចឹងខ្ញុំរើសយកសំណួរដែលសំណួរនេះជាការដឺដងរបស់លោកក្មួយស្រុនស្រុនលើកិច្ចព្រមព្រៀងក្រុងប៉ារីខ្ញុំឆ្លើយជូនអូខេខ្ញុំឆ្លើយមិនមែនឆ្លើយសម្រាប់ក្មួយស្រុនស្រុនទេគឺឆ្លើយសម្រាប់នរណាដែលជឿលើការបោកស្រាយល្ងឹតល្ងងល់ល្ងឹតល្ងងល់របស់ក្មួយស្រុនស្រុនដែលបានឌីលថាវាមានអ្នកប្រាជ្ញ ដែលមានមហាបរញ្ញាប័ត្រតែមិនមិនយល់ណាសំណួរទី1សំលោកអ្នកដែលចាប់អារម្មណ៍មេត្តាជ្រាបតើកាច់ព្រមព្រៀងក្រុងប៉ារី23តុលា1991អោះសុពលភាពឬសំណួរទី1តើកាច់ព្រមព្រៀងក្រុងប៉ារី23តុលា 1991អអស់សុពលភាពឬចម្លើយដោយសុបសុគនហៅជែមស៍កិច្ចព្រមព្រៀងនេះគ្មានកំណត់ថ្ងៃអអស់សុពលភាពទេកិច្ចព្រមព្រៀងនេះគ្មានកំណត់ថ្ងៃអអស់សុពលភាពទេតែសក្តីស្ដែងក្នុងកិច្ចព្រមព្រៀងនេះ តែសក្តិសមស្ដាញក្នុងកិច្ចប្រំពរៀងនេះមានន័យអំពីការអនុវត្តលើកិច្ចការមួយចំនួនមានន័យអំពីការអនុវត្តលើកិច្ចការមួយចំនួនដែលការអនុវត្តទាំងនោះដែលការអនុវត្តទាំងនោះវាមានទីបញ្ចប់របស់វាវាមានទីបញ្ចប់របស់វា ក្រ ாய் ២បានបាញ់ចាប់ទៅក្រ ாய் ២បានបាញ់ចាប់ទៅវាចាញ់លັດតផលមកវាចាញ់លັດតផលមកដែលលັດតផលទាំងនោះបន្តវត្តមានដែលលັດតផលទាំងនោះបន្តវត្តមាននឹងប្រែប្រួលតាមសក្តានុពលត្រូវការរបស់ប្រទេសកម្ពុជា នឹងប្រែប្រួលតាមសេចក្តីត្រូវការរបស់ប្រទេសកម្ពុជានេះគឺជាចំឡ ாய் របស់សុកសុគុនហើយជែមសុកទៅលើសំណួរឆ្កាសឆ្គ iel ដែលនៅតែដゥដងថាអ្នកប្រាជ្ញដែលនិយាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយនឹងមនុស្សកំតិកកំទីដោយខ្ញុំនឹងវាមិនចេះណា អញ្ចឹងសំណួរទី1ខ្ញុំខ្ញុំអានពីរដងសុសដីលោកតារយឿនទាំងសុសដីបើនិស័យលីសម្បោតើកិច្ចព្រមព្រៀងក្រុងប៉ារី23ដុល្លារ91អសុពលភាពឬចំឡើយកិច្ចព្រមព្រៀងនេះគ្មានកំណត់ថ្ងៃអសុពលភាពទេតែសេចក្តីស្ដែងក្នុងកិច្ចព្រមព្រៀងនេះមាននីយាយអំពីការអនុវត្តលើកិច្ចការមួយចំនួនដែល ការអនុវត្តទាំងនោះមានទីបញ្ចប់របស់វាក្រ ாய் ពីវាបានបញ្ចប់ទៅវាចាញ់លទ្ធផលមកដែលលទ្ធផលទាំងនោះបន្តវັດធម៌និងប្រែប្រួលតាមសក្តីត្រូវការរបស់ប្រទេសកម្ពុជានេះគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសមាន4ឯកសារឯកសារ លេខ1ណាឯកសារលេខ1 Final Act of Paris Conference on Cambodia សេចក្តីប្រកាសចុងក្រោយនៃសន្និសីទប៉ារីសស្ដីពីកម្ពុជាឯកសារលេខ1ឯកសារលេខ2 Agreement on a Comprehensive Political Settlement of the Cambodia Conflict កិច្ចព្រមព្រៀង ណ <Tributio> ាកាច់ព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាឯកសារលេខ2ឯកសារលេខ3 Agreement concerning the sovereignty independence territorial integrity and inviolability neutrality and national unity of cambodia កាច់ព្រមព្រៀងលអធិបតេយឯករាជបូរណភាពដែនដីនិងភាពមិនអាចរំលោភបានអព្យាក្រឹតភាពនិងសាមគ្គីភាពជាតិនៃកម្ពុជាឯកសារលេខ3 ឯកសារលេខ4ក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារី Declaration on the Rehabilitation and Reconstruction of Cambodia សេចក្តីប្រកាសលើការស្ដារឡើងវិញនិងការកសាងឡើងវិញនៃកម្ពុជានៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីថ្ងៃ23តុលាឆ្នាំ1991 មាន4ឯកសារនៅក្នុងឯកសារនោះឯកសារលេខ2 Agreement to on a comprehensive political settlement of the Cambodian conflict កិច្ចព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាជាឯកសារធំជាងគេជាឯកសារធំជាងគេហើយឯកសារនោះ បានចាប់ផ្ដើមរៀបចំអនុវត្តក្រ ாய் ហត្ថលេខាថ្ងៃ23តុលាឆ្នាំ1991ត្រូវបានរៀបចំអនុវត្តនៅក្នុងការអនុវត្តនោះមានអង្គភាពកម្ពូល2ដែលបានចាយនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារី23តុលា1991ណា នៅក្នុងឯកសារលេខ2នោះគឺបានរៀបចំឡើងនៅអង្គភាពកម្ពូល2ដែលអង្គភាពកម្ពូល2នោះជាអ្នកពិគ្រោះដោយអង្គភាពដោយអង្គភាពកម្ពូល2នោះជាអ្នកពិគ្រោះកិច្ចការគ្នាគឺអង្គភាពមួយហៅកាត់ថាអុនថា អាជ្ញាធរបណ្ដោះអាសន្ននៃអសបនៅកម្ពុជានឹងអង្គភាពមួយទៀតដែលបានកើតពីថ្ងៃទី10ខែកញ្ញាឆ្នាំ1990គឺបានកើតរួចទៅហើយហើយយកមកបញ្ចូលនៅក្នុងកិច្ចព្រមព្រៀងឯកសារលេខ2នោះគឺក្រុមពិគ្រោះជាតិជន់ខ្ពស់ដែលហៅកាត់ថា the SNC អង្គភាពអ៊ុនតាកទទួលបន្ទុកទាំងស្រុងលើកិច្ច ការអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីអង្គភាពអុនថាទទួលបន្ទុកទាំងស្រុងលើការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារី23តុល្លា1991រីឯអង្គភាព The SNC ជាអង្គភាពតំណាងអធិបតេយ្យនៃប្រជាធិបតេយ្យ ខ្មែរដែលមានសម្ដេចព្រះនរោត្តមសីហនុជាប្រធាននិងមានខ្មែរ4ភាកីជាសមាជិកហើយជាអង្គភិបិក្រោះយបល់ដែលការពិក្រោះយបល់នោះគឺប្រើរូបមន្ត consensus the SNC มันແມ່ນជាអង្គភាពអនុវត្តកិច្ចប្រមព្រៀងទីក្រុងប៉ារី23ដុល្លារ1991ទេដោយឡែកអង្គភាពដែលបានអនុវត្តកិច្ចប្រមព្រៀងទីក្រុងប៉ារី23ដុល្លារ1991គឺ the ontha នៅក្នុងឯកសារទាំង4នៅក្នុងឯកសារទាំង4ដែលបានចរៀបអំបញ្ញ្មិញ បាទយើងករឡែកមើលឯកសារទី1 The Final Act វាមិនមែនជាច្បាប់អន្តរជាតិអ្វីទេវាជាសេចក្តីប្រកាសដើម្បីបញ្ចប់ជាស្ថានភាពនៅសន្និសីទក្រុងប៉ារីសនៃអង្គការបัญញាហាកម្ពុជាដែលបានបើកប្រជុំពី89ដូច្នេះឯកសារទី1ជាជាបែបផែនសេចក្តីប្រកាស វាមិនមែនជាច្បាប់អ្វីទេវាជាសេចក្តីប្រកាសជា declarations ជា declaration ដែលប្រកាសអំពីភាពបានចប់ជាស្ថានភាពក្នុងកិច្ចប្រជុំដែលហៅថាសន្និសីទប៉ារីសស្ដីអំពីកម្ពុជាដែលបានធ្វើពី89មករីឯកសារទី2លេខ2ជាឯកសារធំ ដែលប្រើពាក្យថា agreement កិច្ចព្រមព្រៀងអូខេអាយកសារលេខ3គឺជា agreement កិច្ចព្រមព្រៀងរីអាយកឯកសារលេខ4ជាសេចក្តីប្រកាសសំដែងទឹកចិត្ត របស់ matchingan អន្តរជាតិនិងជាតិដែលជាបាយផែន declarations ជា declaration អញ្ចឹងឯកសារលេខ2ជាឯកសារធំជាងគេគឺកិច្ចព្រមព្រៀងឯកសារលេខ3ជាឯកសារកិច្ចព្រមព្រៀងរីឯឯកសារលេខ1និងឯកសារលេខ4ជាបែបសេចក្តីប្រកាសអូខេ អ្វីហៅថាកិច្ចព្រមព្រៀងក្រុងប៉ារីនេះដែលមាន4អង្គឯកសារនេះមិនមែនជាច្បាប់ទេ The Paris Agreements 23 October 1991 are not are not international laws កិច្ចព្រមព្រៀងក្រុងប៉ារី23តុលា1991មិនមែនជាច្បាប់អន្តរជាតិទេ វាជាកិច្ចព្រមព្រៀងដែលមាន4ឯកសារវាជាកិច្ចព្រមព្រៀង Paris Agreement 23 October 1991 is not which contain four documents and not international law but in form of agreements only agreements are not international law កាច់ព្រមព្រៀងមិនមែនជាច្បាប់អន្តរជាតិទេលោកអ្នកប្រុសស្រីសូមសិក្សាច្បាស់អូខេអញ្ចឹងឯកសារដែលធំជាងគេនៅក្នុងកាច់ព្រមព្រៀងប៉ារី23ដុល្លារ1991ណា1991គឺជាកាច់ព្រមព្រៀង ដែលធំជាងគេហើយត្រូវបានអនុវត្តអនុវត្តដោយអង្គភិបមួយហៅថា UNTAC អញ្ញាធរអន្តរការនៃអសបនៅកម្ពុជាដែលធ្វើពិភាក្សាជាមួយអង្គភិបតំណាងអធិបតីមួយឈ្មោះហៅថា The SNC គឺក្រុមពិគ្រោះជាតិជាន់ខ្ពស់ដែលមានប្រធានគឺសម្ដេចព្រះនរោត្តមសេនអុ ន <nlenly> <propent> <ral> ិងមានសមាជិកជាភ្នាក់ងារចំទោះខ្មែរទាំង4បច្ច័កសាជាថ្មី The SNC មិនមែនជាអ្នកអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារ91ទេដោយឡែកអង្គភាពអន្តៈគឺជាអង្គភាពតែមួយគត់ដែលបានអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារ91ណាលោកអ្នកប្រុសស្រី ដូច្នេះសួរខ្លួនឯងវិញតើកិច្ចព្រមព្រៀងក្រុងប៉ារីថ្ងៃ23តុលា91ហ្នឹងអ្នកណាអ្នកអនុវត្ត The UNTAC ត្រង់កន្លែងណាដែលបង្ហាញថា UNTAC ជាអ្នកអនុវត្តឯកសារលេខ2ក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីអញ្ចឹងអានលេខសាកមើលមុននឹងទៅដល់សន្និសីទក្រោយណា មុននឹងទៅដល់សំណួរក្រោយខ្ញុំមិនមែនលើករឿងនេះដើម្បីឆ្លោះទេតែខ្ញុំឮសូសម្ដេចឌឺដងពីរឿងអ្នកប្រាជ្ញខ្ញុំមិនមែនអ្នកប្រាជ្ញទេប៉ុន្តែខ្ញុំចង់ជំរាបឲ្យសាធារណជនយល់ថាកុំចេះតែកិតខើញហើយច្រឡំហើយបកតមកទៀតកុំឌឺការឌឺដងគឺបញ្ការជំលោះតាមពិតខ្ញុំអត់ត្រូវការឆ្លោះទេខ្ញុំត្រូវការបំភ្លឺតែវាមានអ្នកចង់ ថាខ្ញុំនឹងអ្នកឆ្លោះខ្ញុំអត់ឆ្លោះទេខ្ញុំយុចចាស់ហើយខ្ញុំឆ្លោះស្អីខ្ញុំអញ្ចឹងយើងសាកយើងសាកលមើយើងយកឯកសារលេខ2នៃកិច្ចព្រមព្រៀងក្រុងប៉ារីសឲ្យយើងធ្វើការពិចារណាខ្លៃខ្លៃតើតាអុនតៈបានអនុវត្តឬទេភ្នាក់ទី1ការរៀបចំក្នុងដំណាក់កាលអន្តរកម្មណា មាត្រា1តាមបៃវត្ថុបំណង2តាមបៃវត្ថុបំណងនៃកិច្ចព្រមព្រៀងនេះដំណាក់កាលអន្តរជាតិដំណាក់កាលអន្តរការ al ត្រូវចាត់បែងពីពេលដែលកិច្ចព្រមព្រៀងនេះចូលជាធរមានហើយត្រូវបញ្ចប់ហើយត្រូវបញ្ចប់នៅពេលដែលសមាជិកធម្មនុញ្ញដែលបានជាប់ឆ្នោតតាមរយៈនៃការបោះឆ្នោត ដោយសេរីនិងត្រាំត្រូវដែលរៀបចំឡើងនិងបញ្ជាដោយអង្គការសហប្រជាជាតិបានអនុម័តរដ្ឋធម្មនុញ្ញឲ្យបានคลายខ្លួនឯងទៅជាសភានិតិបញ្ញត្តិរួចបន្ទាប់មករដ្ឋាភិបាលថ្មីមួយត្រូវបានបង្កើតឡើងមេត្រាមួយនៃអង្គការលេខ2ក្នុងកិច្ចព្រមព្រៀងក្រុងប៉ារី នៅក្នុងភិករៀបចំតំណាកាលអន្តរកម្មណានឹងនៅក្នុងនឹងអញ្ចឹងមេត្រាមួយនិយាយថាម៉េចខ្ញុំអានឲ្យខ្លាចលុមិនច្បាស់ខ្ញុំអាន3ដងពីព្រោះខ្មែរយើងមិនច្បាស់ដែលហ่าតែមិនច្បាស់នឹងហើយបានជាឆ្លោះគ្នាហើយចេះរឹងរូសថាខ្លួននឹងចេះណាស់រហូតដល់ហ៊ានដៀលអ្នកប្រាជ្ញ តែខ្ញុំមិនមានអ្នកប្រាជ្ញទេខ្ញុំមិនមានអ្នកប្រាជ្ញទេខ្ញុំមនុស្សកំពេចកំហកសម្រាមទេតែខ្ញុំចង់បង្ហាញបងប្អូនឲ្យច្បាស់ខ្ញុំអានខ្មែរម្ដងទៀតភិកទី1ការរៀបចំក្នុងក្នុងតំណកាលអន្តរកាលផ្នែកទី1តំណកាលអន្តរកាលមេត្រា1 ដើម្បីបម្រើវត្ថុបំណងនៃកិច្ចព្រមព្រៀងនេះវត្ថុបំណងមានន័យថាម៉េចគោលដៅដើម្បីបម្រើគោលដៅនៃកិច្ចព្រមព្រៀងនេះដំណាក់កាលអន្តរកម្មត្រូវបានចាប់ផ្ដើមពីពេលដែលកិច្ចព្រមព្រៀងនេះចូលជាធរមានគឺចាប់ពីថ្ងៃទី23ខែតុលា1191គេចាប់ដាមអនុវត្តហើយត្រូវបញ្ចប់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  ហើយត <Adult encore> ្រូវបញ្ចោះហើយត្រូវបញ្ចោះឲ្យចូលក្នុងគូក្បាលបើមិនចូលក្នុងគូក្បាលទេវានៅតែឆ្លោះគ្នាហើយមូលកាច់គ្នាបានត្រូវបញ្ចោះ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 នៅពេលដែលសัพភៈធម្មនុញ្ញដែលបានជាប់ឆ្នោត តាមរយៈនៃការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលបានរៀបចំឡើងនិងបញ្ជាក់ដោយអង្គការសហប្រជាជាតិបានអនុម័តរដ្ឋធម្មនុញ្ញឲ្យបានคลายខ្លួនឯងទៅជាសភានិតិបញ្ញត្តិរួចបន្ទាប់មករដ្ឋាភិបាលថ្មីមួយត្រូវបានបង្កើតឡើងបានត្រូវបញ្ចប់ នៅក្រៅការបោះឆ្នោតបានសភីធម្មនុញ្ញតតែងរដ្ឋធម្មនុញ្ញយកទៅអនុម័តជាផ្លូវការដោយសម្លេង2ភា3ហើយបង្កើតបាននៅរដ្ឋាភិបាលនិងទម្រង់ការនៃរដ្ឋដែលហៅថាប្រជាណាចក្រកម្ពុជាបានត្រូវបញ្ចប់លឺសូទេ បងប្អូនជានរួមជាតិខ្ញុំស្រែកឲ្យឮបន្តិចដើម្បីឲ្យវាធូរទ្រូងពីព្រោះវាដឺដងថាមិនវាវាគ្មានកលៃណាដែលបញ្ជាក់ថាកាច់ព្រមព្រៀងនេះបានត្រូវបញ្ចប់បើនៅតែមើលមិនយល់ឲ្យខ្ញុំធ្វើម៉េចណាឥឡូវខ្ញុំអានជាភាសាអង់គ្លេសវិញព្រោះអង់គ្លេសខ្ញុំវាអង់គ្លេសបាយណា Part 1 Arrangements During the Transitional Period Section 1 Transitional Period Article 1 For the purpose of this agreement, transitional period shall commence with the entry into force of this agreement and terminate. And terminate. And terminate and terminate when the constituent assembly elected through free and fair elections organized and certified by the united nations has approved the constitution and transformed itself into legislative assembly and thereafter a new government had been created វានៅក្នុងភ្នាក់ទី1ចំពូកអន្តរការ al មេតា1នៃឯកសារលេខ2ក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយចប់បើនៅនឹងហើយដែរវាយើងមិនយ៉ាងម៉េចបានជាកិច្ចព្រមព្រៀងក្រុងប៉ារីហ្នឹងវាអត់ចប់ ចាំញោមស្រាយទៅឲ្យទៀតណាវាមិនអាចបានអត់ចប់អូខេឥឡូវចាប់ដើមពិចារណាទៀតទៅបងប្អូនរោផលណាបងប្អូនណាណារោផលតាណូណាឬក៏អង្គរភាណាជាអ្នកអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសូមបងប្អូនឆ្លើយសូមបងប្អូនជួនរំជឿនកូនក្មួយជាទីគោរពជាទីស្នេហាប្រិយមិត្តណាសូមជួយឆ្លើយតា រវាង SNC ហើយនិងអ៊ុនថាតអង្គភាពណាជាអ្នកអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសសម្សិសអោយខ្លីណាអង្គភាពណាពីរហ្នឹងជាអ្នកអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសអរគុណជូនសម្បត្តិអ៊ុនថាបងប្អូន មករាលីថា SNC អូខេកាន់ធនរឿនអុនថាក់សំអឿនអុនថាក់រីនូអុនតាក់សំសុំបញ្ចែងយកបងតើអង្គភិបាលណាអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសអ៊ីសា SNC អអុកសីណារ៉ូនអត់មានយូអិនអត់មានយូអិនទេ បន្ទាប់បើចោល UN ក៏ចោលចុះអូខេ SNC ច័ន្ទមេសាអុនតៈវីរៈ SNC ណាបើនីសាយ ANC អូខេវានីប្រៈអុនតៈមេតមេតមេត SNC អឺអស់ ਲੋ កបច្ចេក្ញរបស់ខ្ញុំស្ដាប់ខ្ញុំមើលណាខ្ញុំអានមិនតាន់ សោមសោមបញ្ចេញយោបល់រៀបរៀងអ្នកណាអង្គភាពណាជាអ្នកអនុវត្តកិច្ចប្រព្រឹត្តគ្រប់ប្រការ សូមអរគុណគ្មានខខគ្មានត្រូវទេចាំខ្ញុំជម្រាបឲ្យបំភ្លឺខ្លួនឯងកុំជឿជែមសណាកុំជឿជែមសសោមេតាផ្តិតយកកាច់ព្រមព្រៀងក្រុងប៉ារីមកអានខ្លួនឯងខ្ញុំឃើញថានៅក្នុងចំណោមបងប្អូន359អ្នក360អ្នកនេះ ជាង40%បានឆ្លើយថា SNC ឬក៏យកពាក្យ SNC មកដាក់ជាមួយឬថាទាំងពីរជាង40%ត្រង់នេះឲ្យដដែលបងត្អូនខ្មែរយើងកំពុងតែវង្វេងវង្វាន់សូមឲ្យតខ្ញុំអានឡើង仔លើលើពីដងឲ្យស្ដាប់អត់ទាំងបានផងណាសូមមានពេល តាមកិច្ចព្រមព្រៀងទីក្រុងប៉ារីឯកសារលេខ2ណាភ្នាក់ទី1មេត្រា1អង្គរភាតដែលអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីអុនតៈ SNC ឥតមានសិទ្ធិអនុវត្តទេ SNC ជា អង្គភិបតំណាងអធិបតេយ្យភាពនៃប្រជាជាតិខ្មែរកម្ពុជាហើយពិភិសាជាមួយនឹងអុនតៈដែលពិភិសានោះលັດធផលប្រើប្រាស់រូបមន្តកងសង្សិសដែលអុនតៈជាអ្នកអនុវត្តអូខេឥឡូវដើម្បីពង្រីកសក្តានុពលឲ្យបងប្អូនយល់ទេពខើញជាង40%អញ្ជើញមកចូលខ្ញុំឲ្យ ខ្ញុំអានឲ្យដល់អានឲ្យទៅនៅតែឆ្លៅខុសតង់ហ្នឹងឯងដែលធ្វើឲ្យខ្មែរវង្វេងវង្វាន់ណាពីព្រោះខ្ញុំនិយាយឲ្យតែមិនច្បាស់ឥឡូវខ្ញុំចង់បកជែកទៀតណាចង់បកជែកទៀតអឺនៅពេលដែលអ៊ុនតាក់ចាប់ដើមប្រតិបត្តិការនៅកម្ពុជាគេមានអង្គភាពនោមមួយហៅថាអ៊ុនណាមិច មានអង្គភិប្ផតមួយហៅថាអ៊ុនណាមិកដែលហៅថាបេសកកម្មនាំមកនៃអសបនៅកម្ពុជានៅពេលដែលបេសកកម្មនឹងបានទៅដល់កម្ពុជាបេសកកម្មនឹងមិនមែនជាបេសកកម្មអនុវត្តទេគឺជាបេសកកម្មទៅស្ទាបស្ទង់ដើម្បីចង់ដឹងណាដើម្បីចង់ដឹង ថាតាស្ថានភាពនៅកម្ពុជាដូចម្ដេចមុនអង្កកៈភាពអុនតៈចូលទៅអនុវត្តក្រោយពីអូណាមិចបានទៅស្ទេបស្ទងសក់គ្រប់ហើយសរសេររបាយការណ៍ឲ្យអុនតៈបានចូលទៅឥឡូវខ្ញុំសួរអ្នកណាចាប់ផ្ដើមរៀប កម្មវិធីវិធីន้อมតបអន្តរជាតិទៅរក្សាសន្តិភាពនៅកម្ពុជាអ្នកណានអ្នករៀបសួរចាស់វិញអ្នកណានអ្នករៀបបងប្អូនជួយឆ្លើយមក SNC អ្នករៀបតបហ្នឹងឬក៏អ៊ុនតាក់ងាយឆ្លើយណាស់ SNC អត់មានអំណាចរៀបតបហ្នឹងទេគឺអ៊ុនតាក់ បាទបងប្អូនឆ្លើយថា UN ក៏នៅតអ៊ុនតៈពេលប្រអ៊ុនតៈគឺជាអង្គភាពតំណាងឲ្យអគ្គលេខាធិការអង្គការសហប្រជាជាតិនឹង UN អូខេចុះនំតបចូលមកក្នុងណាអាចាន់ឈឹមអ៊ុនអ៊ុនតៈនឹងហើយគឺអង្គភាព UN កូនអូខេ UN អត់ធ្វើកិច្ចការហ្នឹងទេគេឲ្យបេសកកម្មគេមួយឈ្មោះអ៊ុនតៈហ្នឹងដល់នំតបចូលទៅកម្ពុជារៀបចំ អកម្មវិធីចោះឈ្មោះបោះឆ្នោតអ្នកណានអ្នកទៀត SNC ឯអੁੰតៈបិលតើគេរៀបចំចោះឈ្មោះមានធ្វើអតសញ្ញានប័ណ្ណបោះឆ្នោតអីហ្នឹងកអੁੰតៈ SNC អត់អត់ទៀតកើតទេអូខេអឺអត់មានអំណាចរៀបទេបតបមកទៀត ការត្រួតពិនិត្យលើការដកកម្លាំងបរទេសចេញពីកម្ពុជាអ្នកណានិះត្រួតពិនិត្យប៉ុនតសនស៊ីគ្មានថ្មីទេមែនជានួនណាអ្នករៀបចំការឈប់បាញ់គ្នារវាងភាគីចំនួនខ្មែរប៉ុនត ណែនាំរៀបចំច្បាប់សម្រាប់បណ្ដោះអ hey. ាសន្នឲ្យមានកណະបកនយោបាយមានប៉ូលីសមានសន្តិសុខមានវិជុអន្តៈបន្តមកទៀតណែនាំរៀបចំការបោះឆ្នោតពិនិត្យការបោះឆ្នោត ពិនិត្យការរອບសិលក្ខឆ្នោតប្រកាសលទ្ធផលគឺអន្តៈបន្តមកទៀតអ្នកណាជាអ្នកយកលុយទៅចាយតែ2000លៀនយកលុយទៅចាយលើប្រតិបត្តិការនៃការអនុវត្តកិច្ចព្រមព្រៀងក្រុងបារីអ្នកណាអ្នកចាយណាគឺអន្តៈណាសំតោទេណាបងប្អូនគិត ដូច្នេះឃើញតាជាង40%សូមបើតនិយាយនៅតាមមុខក៏អត់ក៏អត់ស្ដាប់តដែរជលេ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 ប្រប្រតតកត ធម្មតាធម្មតាក៏ក៏ទៅទៅទៅដូច្នេះសំបញ្ជាក់ថាអន្តៈជាអ្នកអនុវត្តកិច្ចព្រមព្រៀងក្នុងបារី ហើយចុះកាក់ព្រមព្រៀងទីក្រុងប៉ារីមានកន្លែងឲ្យចាប់ទេណានេះតើកាក់ព្រមព្រៀងក្រុងប៉ារីថ្ងៃ23ដុល្លារ1991អស់សុពលភាពឬចម្លើយរបស់ជេនសក់ឆ្លើយថាកាក់ព្រមព្រៀងនេះគ្មានកំណត់ថ្ងៃអស់សុពលភាពទេ ឯកសារស្ដែងក្នុងកិច្ចព្រមព្រៀងនេះមានន័យអំពីការអនុវត្តលើកិច្ចការមួយចំនួនដែលការអនុវត្តទាំងនោះវាមានទីបញ្ចប់របស់វាក្រោយពីវាបានបញ្ចប់ទៅវាចាញ់លទ្ធផលមកដែលលទ្ធផលទាំងនោះបន្តវត្តមាននិងប្រែប្រួលតាមសេចក្តីត្រូវការរបស់ប្រទេសកម្ពុជា ញាកទៅមេត្រា1នៃកិច្ចព្រមព្រៀងឯកសារទី2ក្រុងប៉ារីសបំដើមបំរើវត្ថុបំណងនៃកិច្ចព្រមព្រៀងនេះដំណាក់កាលអន្តរកម្មត្រូវបានចាប់ផ្ដើមពីពេលដែលកិច្ចព្រមព្រៀងនេះចូលជាធរមានហើយត្រូវបញ្ចប់ហើយត្រូវបញ្ចប់ នៅពេលដែលសភាធម្មនុញ្ញដែលបានជាប់ឆ្នោតតាមរយៈនៃការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលដែលរៀបចំឡើងនិងបញ្ជាក់ដោយអង្គការសហប្រជាជាតិបានអនុម័តរដ្ឋធម្មនុញ្ញឲ្យបានคลายខ្លួនទៅជាសភានីតិបញ្ញត្តិរួចបន្តមករដ្ឋាភិបាលថ្មីមួយត្រូវបាន បង្កើតឡើងភិក1នៃកិច្ចព្រមព្រៀងក្រុងប៉ារីឯកសារ2មេត្រា1បញ្ជាក់ថាអន្តរការ al នឹងការអនុវត្តត្រូវចាប់ដើមឲ្យការអនុវត្តនោះគឺចប់ក្រោយការបោះឆ្នោតបង្កើតបាននៅសភាធម្មនុញ្ញសភាធម្មនុញ្ញនោះតតាយរដ្ឋធម្មនុញ្ញ អនុម័តរដ្ឋធម្មនុញ្ញតាមរបបមុនសំឡេង2ភា3ហើយរៀបចំក្រមការរដ្ឋណាណាណារៀបចំជាក្រមជាជាជារដ្ឋដែលឲ្យថាប្រជាជាតិនៃចាកកម្ពុជាមានព្រះមហាក្សត្រមានស្ថាប័នដឹកនាំខាងនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិយុតិធកិច្ចព្រមព្រៀងនោះ បញ្ចាំអូខេឥឡូវខ្ញុំញែកពាក្យថាបញ្ចប់និងសុពលភាពឥឡូវយើងដឹងកិច្ចព្រមព្រៀងហ្នឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានបញ្ចប់បើបងប្អូនណានៅឆ្ងល់រកកិច្ចព្រមព្រៀងហ្នឹងឯកសារ2ចំពូកភាគ1មាត្រា1អានបន្តទៅណា គឺបញ he ្ជាក់ថាកលែងចប់គឺចប់ទៅនឹងចុះពាកថាបញ្ចប់នឹងអស់សុពលភាពខ្ញុំឆ្លើយថាកិច្ចព្រមព្រៀងនេះគ្មានកំណត់ថ្ងៃអស់សុពលភាពទេតែសក្តិសមស្ដែងក្នុងកិច្ចព្រមព្រៀងនេះនេះសម្ដីជែកមិនសក់មានន័យអំពីការអនុវត្តឬកិច្ចការមួយចំនួន ដែលការអនុវត្តទាំងនោះវាមានទីបញ្ចប់របស់វាក្រ ாய் ពីវាបានបញ្ចប់ទៅវាចាញ់លទ្ធផលមកដែលលទ្ធផលទាំងនោះបន្តវឌ្ឍនភាពដែលប្រៃប្រួរតាមសេចក្តីត្រូវការរបស់ប្រទេសកម្ពុជាបើប្រើប្រាស់ពីសពលភាពហើយញែកចែងពីពីថាបញ្ចប់ សផលភាពវាចាប់ទៅអាស្រ័យទៅលើតម្រូវការនិងធនធានតែបើនិយាយពីការអនុវត្តចាប់ហើយឬនៅគឺចាប់ហាងសំណូសូធាអ្នកណាហេនថាចាប់ខ្ញុំសូមបញ្ជាក់ថាខ្ញុំហេនថាចាប់សូធិតព្រោះអវ័យហេតុអវ័យផោះតាងអវ័យដែលបង្ហាញថាចាប់ ខ្ញុំឆ្លើយថាផោះតាងគឺ contact បានដកចាញ់ពីកម្ពុជាក្រោយពីអនុវត្តហើយអ៊ុនតៈដកចាញ់ពីកម្ពុជាហើយរំសាយខ្លួន admin អ៊ុនតៈទីទេឥឡូវសុំបងប្អូនឆ្លើយខ្ញុំវិញក្រោយរៀបចំប្រទេសកម្ពុជាថ្ងៃទី24ខែកញ្ញាឆ្នាំ1993ហើយប្រជាជនអាចកម្ពុជានៅមានអ៊ុនតៈទេ yes or no កราวនេះពីព្រះរាជាណាចក្រកម្ពុជាចាប់ផ្តើមដំណើរការពីថ្ងៃទី24ខែកញ្ញាឆ្នាំ1993តើកម្ពុជានៅមានអនតៈទេ yes or no រតនាអុនតៈណៃណាកូនអុនតៈណៃណាកូនឯងជួយប្រាប់មើលអុនតៈអាស្រ័យឋានណៃណានៅក្រៅប្រទេសក៏ដោយជួយប្រាប់ជួយប្រាប់អំមើលកូនរតនាអុនតៈណៃណាកូនអេអេឥឡូវនេះអុនតៈហ្នឹងសំបីតែគ្មានអាស្រ័យឋាននៅកម្ពុជាក៏ដោយណៃណាអុនតៈណៃណាឥឡូវនេះ អុនតៈបានរំសាយខ្លួនហើយបងប្អូនជនរមជាតិអើយណាហ៎អុនតៈរំសាយខ្លួនហើយណាអឺសាអឺសកកសលនិយាយខុសហើយទៀតនិយាយខុសហើយអុនណាមិកអត់មានរក្សាសន្តិសុខអីទេអុនណាមិកគឺជាបេសកកម្មនាំមុខនៃអសបមុនអុនតៈ ទៅចាប់ដើមប្រតិបត្តិការអនុវត្តកិច្ចពងព្រៀងដូច្នេះអ្វីដែលលោកសរសេរខុសខុសទាំងស្រុងណាអត់មានទេណាអ៊ុនអ៊ុនណាមិកគឺជាបេសកកម្មនัวមុខដែលភាសាធម្មតានៅក្នុង business គេហៅ advent team advance team ក្រុមនัวមុខមុននឹងអង្គភាពគេចូលទៅគេទៅ step គេទៅ survey មិនមែនជាអ្នកអនុវត្តទេដូច្នេះអ្វីដែលលោកសរសេរខុសណា សេះសក់កុសលខោទាំងស្រុង។អា។ម៉ាអញ្ចឹងខ្ញុំឆ្លើយថាកាច់ព្រមព្រៀងអកាអនុវត្តកាច់ព្រមព្រៀងក្រុងប៉ារីថ្ងៃ23តុលា1991ត្រូវបានបញ្ចប់នៅពេលដែលបេសកកម្មអ៊ុនតាក់ដកចេញពីកម្ពុជាហើយរំសាយខ្លួន។ អន្តៈសក្ការអត់មានទៀតទេណាអត់មានទេរំសាយខ្លួនហើយឥឡូវសួរទៀតតថាអន្តៈបัญចប់កិច្ចការរបស់ខ្លួននៅកម្ពុជានៅពេលណាសួរទៀតសួរច្រំដាលសួរច្រំដាលទៀតណាសួរច្រំដាលទៀតតថាអន្តៈ បញ្ចប់ការអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសនៅពេលណាគឺបញ្ចប់នៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993ហេតុអីបញ្ចប់ទៅមេត្រា1 Adal តាមដល់ទៀតមេត្រាមួយដើម្បីបំរើវត្ថុបំណងនៃកិច្ចព្រមព្រៀងនេះដំណាក់កាលអន្តរកម្មត្រូវចាប់ដើមពីពេលដែលកិច្ចព្រមព្រៀងនេះចូលជាធរមានហើយត្រូវបញ្ចប់នៅពេលដែលសភាធម្មនុញ្ញដែលបានជាប់ឆ្នោតតាមរយៈនៃការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលរៀបចំឡើងនិងបញ្ជាក់ដោយអង្គការសភាពិជិត បានអនុម័តរដ្ឋធម្មនុញ្ញឲ្យបានคลายខ្លួនឯងទៅជាសភានិតិបញ្ញត្តិរួចបន្ទាប់មករដ្ឋាភិបាលថ្មីមួយត្រូវបានបង្កើតឡើងឆ្លើយໄຂនៅពេលកម្ពុជាមានរដ្ឋាភិបាលគឺចប់អភិយុភិយុសួរល្អអុនតៈអត់មកវិញទេពីព្រោះអុនតៈ រំសាយខ្លួនហើយវាអត់មានអូនតៈណាកូនវាមានអូនតៈនេះមកទៀតបើអូនតៈគេរំសាយហើយអញ្ចឹងហើយបានសួរលេងបើអូនតៈនៅឯណាណាអូនតៈនៅឯណាហើយអត់មានអូនតៈទេពេលរំសាយខ្លួនក្រោយចាប់បេសកកម្មចាប់នៅពេលណាស្ឡាយម្ដងទៀត ចាប់នៅពេលអនុវត្តកិច្ចព្រមព្រៀងតាំងពីអន្តរការមកដល់ថ្ងៃ24ខែកញ្ញាឆ្នាំ1991ដែលប្រទេសកម្ពុជាយើងរៀបចំរដ្ឋជាថ្មីណាណារៀបចំរដ្ឋជាថ្មីហើយតํานើការមកទល់សប្ងៃអញ្ចឹងសួរច្រំដាលទៀតតើកាអនុវត្តកិច្ចព្រមព្រៀងក្រុងវារីអ្នកណាអនុវត្ត ច <Gsam> ម្លើយឆ្ល no ើយថ <Gsam> ាអ <Gsam> ុនតៈតើក <Gsam> ាច់ព្រំប្រែងក្រុងប៉ារីគេមានទីបញ្ជាតេចម្លើយឆ្លើយថាមានទីបញ្ជាតើភ័ស្តង្កតាមនៅត្រង់ណាដែលកំណត់ថាកាច់ព្រំប្រែងកងប៉ារីមានទីបញ្ជាភូមិទី1ផ្នែកទី1មេត្រា1នៃកាច់ព្រំប្រែងតើចប់ នៅក្នុងស្ថានភាពនិងលក្ខខណ្ឌបែបណាចាប់នៅពេលដែលអន្តរជាតិចំកាបោះឆ្នោតហើយការបោះឆ្នោតនេះចេញលទ្ធផលបង្កើតនៅសភាធម្មនុញ្ញសភាធម្មនុញ្ញតតៃរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញត្រូវបានអនុម័តដោយយកសម្លេង2/3ហើយប្រតិជាណាចក្រកម្ពុជាបានបង្កើតឡើងរដ្ឋថាភិบาลបានបង្កើតឡើងនៅថ្ងៃទី24រដ្ឋកម្ពុជាយើងខ្លាយទៅជាប្រតិជាណាចក្រប្រតិជាណាចក្រដំណើរការគឺចាប់ ន <mí> ៅក <sh> like ្នុងខែកញ្ញាឆ្នាំ1993ផោះតាងជែកលៈថាចប់យ៉ាងម៉េចចប់គឺអ៊ុនតាក់ដកចេញពីកម្ពុជាហើយរំសាយខ្លួននៅក្នុងបច្ចុប្បន្ននេះគ្មានអ៊ុនតាក់ទេឥឡូវនេះញែកពាក្យថាចប់ហើយនឹងសុពលភាពខ្ញុំជែមសក់ឆ្លើយថាសុពលភាពវានៅមានសេសសល់ពីព្រោះ ឯកសារទា nah. ំង4នៃកិច្ចព្រមព្រៀងក្រុងប៉ារីមានឯកសារ2មានឯកសារ2គឺឯកសារទី1និងឯកសារឯកសារលេខ1និងឯកសារលេខ4ជាឯកសារប្រកាសដោយសារតែជាឯកសារប្រកាសសុផលភាពនៅមានបន្តក្រោយក្រោយ24កញ្ញា1993គេហៅថាសុផលភាព ไอស្អីទៅហៅថាសកផលភាពសកផលភាពនៅក្នុងទីនេះគឺអធិបុលរបស់កិច្ចព្រមព្រៀងទីក្រុងប៉ារីនៅមានបន្តឲ្យធ្វើកិច្ចការដែលតម្រូវឲ្យធ្វើជាបន្តបន្ទាប់ទៅទៀតប៉ុន្តែ the main component of Paris agreement បានត្រូវបញ្ចប់ដោយអន្តរាគមន៍ហើយប្រសិនណាបើបងប្អូនញែកပြាកថាបញ្ចប់ ដោយល ਾਇ កពិាកថាសពលភាពអូខេអញ្ចឹងសួរទៀតសួរដដែលទៀតថាស្អីទៅដែលសពលភាពនៅស ਾਲ ក្រោយខែកញ្ញា93យើងតាមឯកសារទី1ឯកសារលេខ1 The final act វាចប់ហ្នឹងសន្និសីទក្រុងប៉ារីគឺរំសាយហើយ ចប់ហើយណាអត់មានទៀតទេអញ្ចឹងហើយបានគេហៅថា the final act អញ្ចឹងឯកសារមួយឯកសារលេខ1ចប់ចុះឯកសារណាដែលមិនទាន់ចប់បង្ហាញថាមិនទាន់ចប់គឺឯកសារលេខ4នៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីមានឯកសារលេខ4ឯកសារលេខ4គេហៅថា declaration on the rehabilitation and reconstruction of Cambodia សេចក្តីប្រកាសស្ដីអំពីការស្ដារឡើងវិញនៃការកសាងឡើងវិញនៅកម្ពុជាអាណុងក្រោយ93វាមានបង្កើតជាសហគមន៍អន្តរជាតិដើម្បីផ្តល់ជំនួយឲ្យកម្ពុជាមានចាំទេរាល់ឆ្នាំរាល់ឆ្នាំវាមានកិច្ចប្រជុំដើម្បីប្រមូលអន្តទីនជំនួយឲ្យកម្ពុជាដើម្បីស្ដារប្រទេស ម្ដង600លៀនក្រោយមក800លៀនក្រោយមក900លៀនក្រោយមកដូចជា1000លៀនអីចឹងហើយក្រោយពីផ្ដាល់នៅចំនួនឧបត្ថម្ភដើម្បីស្ដារដើម្បីកសាងឡើងវិញទៅឥឡូវលែងមានប្រជុំទៀតហើយឥឡូវអត់មានអ្នកណាផ្ដាល់ចំនួនអញ្ចឹងទៀតឲ្យកម្ពុជាទេមកពីហេតុអីមកពីធនធានអស់ហើយ matching អន្តរជាតិណា អះណាណ <N -otic> <My> ាណ <Lamborghini> <N -otic> <N Background> ាមជ្ឈដ្ឋានអន្តរជាតិគាត់មានលទ្ធភាពជួយបានតែប៉ុណ្ណឹងគាត់ក៏ចប់ទៅអញ្ចឹង a declaration of the rehabilitation and reconstruction of Cambodia នៅក្នុងឯកសារទីលេខ4នៃកិច្ចប្រជុំព្រៀងខុងប៉ារីវាអោះហើយអោះហើយអោះហើយមានន័យថាម៉េចចាប់ហើយ អូខេឥឡូវមើលឯកសារ1ដល់4ដងទៀតឯកសារលេខ1 The Final Act គឺសេចក្តីប្រកាសពីការបិទជាស្ថានភាពនៃសន្តិស័កបារីស្ដីពីកម្ពុជាចាប់ហើយនៅចាប់ចោះឯកសារ2 Agreements on on a comprehensive political settlement ចាប់ហើយនៅចាប់ចាប់ពេលណាចាប់ពេលអុនតាក់ដកចាប់ ចំពោះឯកសារ3 agreement concerning the sovereignty ចាប់ឯនៅអត់តាន់ចាប់ទេសុពលភាពនៅមានសុពលភាពនៅមានរហូតដល់សប្ដាហ៍ថ្ងៃអូខេហើយទៅថ្ងៃមុខទៀតសុពលភាពនៅមានអត់តាន់ចាប់ទេណាតែវាមិនមែនជាកិច្ចការអន្តរជាតិទេវាជាកិច្ចការនយោបាយការទូតកម្ពុជា ហើយសួរតាមមាច់បានឯកសារទី3នឹងវាអត់មានកន្លែងចប់គឺតកតងនឹងអធិបតេយ្យភាពណាតកតងទៅលើអធិបតេយ្យភាពគឺរាជរដ្ឋាភិបាលកម្ពុជាត្រូវស្វះស្វាយដើម្បីរ៉ាប់រងគំពីការពីអធិបតេយ្យភាពវាអត់ចេះចប់ទេអញ្ចឹងឯកសារលេខ3នេះអាចយកមកនិយាយបាន យកមកធ្វើជាហេតុបានថាកម្ពុជាត្រូវកម្ពាត្រូវការពារត្រូវកសាងត្រូវថែទាំអធិបតេយ្យភាពឯករាជ្យភាពកម្ពុជាក៏ត្រូវតែបន្តធ្វើអស់កាលជំនិចទៅអនាគត Territorial integrity and inviolability កម្ពុជាណាណាអាលោកតារារយឿនមានអីប៉ន្តែ អឺទទទាល់តែតាកតងគ្នាកលៃណាមួយរួកលៃណាមួយតាកតងគ្នាពីពុះម៉ោងខ្ញុំគាត់ទៀងជួកោខ្ញុំធ្វើចេះធ្វើចោះគាត់ខ្ញុំលេបឆ្នាំឆ្នាំវាធ្វើຕົកខ្ញុំធ្វើមិនកើតប៉ុន្តែខ្ញុំរីករាយនឹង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 អនឹងអញ្ជើញពូចូលរួមណាបាទតាកតងនឹងពលនៈភាពដែនដីវាជានយោបាយរបស់រាជការ ដែលត្រូវគំ pea ការ pea ធេនីលើពោណ្យភៀបដែរដីកាការ pea កំអោយគេទំលប់ជិះជួនចាំតាក់ទងមកខ្ញុំពូតាក់ទងតាមលពូបើជា friend ខ្ញុំក្នុង Facebook ពូផ្ញើមកឲ្យខ្ញុំហើយអឺអឺខ្ញុំមាន Telegram ខ្ញុំមាន WhatsApp ខ្ញុំមាន Facebook ខ្ញុំមានអឺ ខ្ញុំមាន Viber ខ្ញុំខ្ញុំមានតយោច្រើនណាស់ដែលអាចតាក់ទងខ្ញុំរួមទាំងផលធផលផងបាទហើយលេខទូរស័ព្ទលពូនណែណែលទេបើលេខទូរស័ព្ទណែណែលខ្ញុំខ្ញុំតាក់ទងទៅលេខទូរស័ព្ទហ្នឹងទៀតបាទអញ្ចឹងឯកសារលេខ3វាមានសផលភាពវាមានសផលភាពប៉ុន្តែវាជាឯកសារមិនអនុវត្ត លោកអន្តរជាតិទេវាជាឯកសារជួយដឹងឮពីសํานักអន្តរជាតិហើយជាឯកសារដែលរដ្ឋកម្ពុជាប្រជាជាតិាកម្ពុជាត្រូវអនុវត្តលើនយោបាយការបរទេសរបស់ខ្លួនទៅលើការគាំពៀការពីថៃរដ្ឋអធិបតេយ្យភាពការគាំពៀការពីអេកេរីភាពការគាំពៀការពីនិងដោះស្រាយបញ្ហាពលរដ្ឋដែនដីការគាំពៀនិងការពីនៅអភិក្រិតភាព ការកសាងនៅសាមរគីភាពនៃកម្ពុជាអញ្ចឹងឯកសារ3នេះឯកសារលេខ3នេះវានៅមានសផលភាពតែវាជាតំវើវាជាតំវើដែលតំវើនេះជួនកាលបានផលល្អជួនកាលបានផលមិនល្អតែវាជាតំវើឲ្យតំវើនឹងអ្នកណាអ្នកធ្វើ มันແມ່ນខ្មែរយើងប្រជាជនអ្នកធ្វើទេគឺរាជរដ្ឋាភិបាលជាអ្នកធ្វើពីព្រោះនៅក្នុងឯកសារលេខ3នេះវាតកតងនឹងច្បាប់អន្តរជាតិវាតកតងនឹងស្ថាប័នពិភពលោកវាតកតងនឹងយុបាយការទូតណាអាហេរតនៈសួរខ្ញុំឬសួរអ្នកណាហេហេរតនៈសួរខ្ញុំឬសួរអ្នកណាសួរខ្ញុំឯង បាទសូមខ្ញុំបាទខ្ញុំឆ្លើយខ្ញុំឆ្លើយច្រឡំណាណាអញ្ចឹងឯកសារលេខ3នេះវាជាភេរៈអនុវត្តរបស់រាជការខ្មែរចុះឯកសារលេខ4ឯកសារលេខ4ស្ដីអំពីជំនួយអបធម្មស្ដារឡើងវិញអីហ្នឹងវាអស់ហើយអស់ហើយគឺចប់អញ្ចឹងឯកសារទាំង4នៃកិច្ចព្រមព្រៀងក្រុងប៉ារីមានតែឯកសារលេខ3ទេដែលអាចប្រើប្រាស់ជាហេតុបាន โ okay. อ,ตตอ,ตตอตเคឥឡូវហ្នឹងតតទៀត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 ណាខ្មៀមបានលើកពីសំណួរអា ដែលអ្នកខុសណាហើយឌឺដងថាអ្នកប្រាជ្ញខ្លះចេះមិនដល់ពេលព្រោះគេចង់និយាយថាកាច់ព្រមព្រៀងទីក្រុងប៉ារី23ដុល្លារគ្មានថ្ងៃបញ្ចប់អំបានមិននេះខ្ញុំបង្ហាញពីកលែងចប់វាមែនទេបងប្អូនអញ្ចឹងខ្ញុំនឹងក៏យក អាអាតលហ័យកតលហ័យកម្មនឹងមកសរសេរទុកហើយក៏សរសេរចម្លើយខ្ញុំទុកហើយខ្ញុំក៏ចាប់ដើមធ្វើពេលព្រោះខ្ញុំមិនចូលចិត្តនយោបាយមូលកាច់ខ្ញុំមិនចូលចិត្តនយោបាយមូលកាច់ណាណាខ្ញុំមិនមិនចូលចិត្តនយោបាយមូលកាច់ដូច្នេះហើយណា ខ្ញុំមិនចូលចិត្តនិយាយមូលកាត់ណាឥឡូវរឿងហេហេរតនៈអឺមិនដឹងជាសួរខ្ញុំឬសួរអ្នកណាទេប៉ុន្តែបើសួរខ្ញុំបើមិនស្ិនទីចង់ដឹងអំពីថាតាតំណាកាលអន្តរកាលអនុវត្តបានត្រឹមត្រូវដែរឬទេបើចង់សួរណាវាទាល់តែស័ក្សាពោះចម្លើយអុនតៈគាត់ចេតហើយអុយពុនតៈគាត់រំសាយហើយវាអត់មាន ណែនាំពេលអ៊ុនតាក់ឆ្លើយនឹងរដ្ឋាណាឯងទេដាប់បានទេដូច្នេះបើរដ្ឋាណាឯងចង់ដឹងតើតែសិក្សាអំពី implementation of Paris Agreement 23 October 1991 from 1991 to 1993យល់ទេណារដ្ឋាណារដ្ឋាណាឯងត្រួតទាល់តែសិក្សាពីព្រោះអត់មានអ្នកណាអត់មានអ្នកណាឆ្លើយបានទេបើខ្ញុំឆ្លើយរដ្ឋាណាឯងមិនជឿ អញ្ចឹងរតនៈឯងត្រូវសិក្សាអំពីការអនុវត្តពី91ដល់93តើការអនុវត្តក្នុងអន្តរការ al ត្រឹមត្រូវដែរឬទេសិក្សាចម្លើយថាត់នៅលើការសិក្សាពីព្រោះអង្គភាពអន្តរំសាយឲ្យអត់មានអ្នកណែនាំពាក់ទេអត់មានអ្នកឆ្លើយទេណាណាស់រតនៈហេរតនៈសំនួរហេរតនៈដដែលតើការបោះឆ្នោតប្រព្រឹត្តទៅត្រឹមត្រូវយុត្តិធម៌ដែរឬទេសូអន្តៈសូអន្តៈ តែឥឡូវអ៊ុនតាអត់អញ្ចឹងតើតែសិក្សាអំពីលទ្ធផលឆ្នាំអត់ហើយកុំព្យូទ័រដែលគេវាយឈ្មោះបោះឆ្នាំវាងាប់បាត់ទៅហើយអាកុំព្យូទ័រហ្នឹងអាកុំព្យូទ័រហ្នឹងវាស្អុយស្អុយមានន័យថាវាខោចវា become obsolete ហើយមូលហេតុដែលវា obsolete ហ្នឹងគឺក្រោយពីអ៊ុនតាដកចេញទៅកុំព្យូទ័រហ្នឹងវាបង្កើតបាននៅឆ្នាំ90ដៃហើយដល់ឆ្នាំ2000 Y2K ការផ្លាស់ប្ដូរប្រព័ន្ធកុំព្យូទ័រ V2K បានធ្វើឲ្យអាកុំព្យូទ័រអុនតាក់ហ្នឹងស្អុយបាត់ទៅអូខេណាស់រតនាអញ្ចឹងសម្នួរហ្នឹងខ្ញុំឆ្លើយប៉ណ្ណឹងសិក្សាបន្ថែមអូខេណាអាហ្នឹងអញ្ចឹងអាហោសោសម្នួរហ្នឹងសួរល្អប៉ុន្តែអត់តាកតុងក្នុងរឿងខ្ញុំនិយាយពេលនេះទេពីពូនចែកខ្ញុំឆ្លើយមនុស្សទេតែបើចង់ដឹងរឿងហ្នឹង show khi ông mà sao mình tầng mơ sâu mà sao mình nơi YouTube nè tì cho em nhầm dây hai ai ok hồ số tầng mơ show nâng tầng nhầm dây hai ai. à black nữa ok nhầm dây hai bắt rồi à. ok à à lấy. នយោបាយមួយទៀតបាទអរគុណហោសូខ្ញុំខ្ញុំយល់ចាំប្រាប់ថាកន្លែងហ្នឹងវាអញ្ចឹងណាខ្ញុំតែងខ្ញុំយកចំណុចដែលជាតកលហិកកនិងចំណុចដែលធ្វើតកលហិកកម្មរបស់អ្នកដែលនិយាយថាអ្នកប្រាជ្ញខ្លះភ្លើអត់ដឹងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងវាអត់ចាប់ទេឥឡូវខ្ញុំឆ្លើយឲ្យខ្ញុំជាជនកំតិកកំទីម្នាក់ តែមែនអ្នកប្រាជ្ញទេសុំបៃតបាជឺឌីគ្រីខ្ញុំអត់មានផងខ្ញុំអត់មានបរិញ្ញាបត្រ4ឆ្នាំផងតែខ្ញុំឆ្លើយជូនហើយហើយទៅបើកមើលខ្លួនឯងទៅបើកមើលច្បាប់កិច្ចព្រមព្រៀងក្រុងប៉ារីខ្លួនឯងថាតើវាចប់កាលខ្ញុំប JECT ម្ដងទៀតកាលឯងតែវាត្រូវចប់គឺនៅក្នុងនៅក្នុងភ្នាក់មួយដំណាក់កាលអន្តរកម្មមេត្រា1 អ anyway, so ានទៅហើយពិចារណាទៅតើទៅចប់ហើយនៅឯកសារទាំង4នៃកិច្ចព្រមព្រៀងក្រុងប៉ារីមានតែឯកសារលេខ3មួយទេដែលបន្តសុពលភាពគ្មានទីបញ្ជាបគ្មានទីបញ្ជាបទេសុពលភាពនេះគឺមិនអស់ទេព្រោះវាជាកិច្ចការរបស់រដ្ឋាភិបាលតែអ្វីដែលជាកិច្ចការរបស់អន្តរជាតិចប់ហើយអាចជួយលុយកម្ពុជាក៏ចប់ អារៀបចំរក្សាសន្តិភាពក៏ចប់អារៀបចំការបោះឆ្នោតក៏ចប់ចប់ហើយនៅសាលបន្តិចបន្តួចដោយជាការឃ្លាំមើលពីដំណើរប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាអានឹងអត់ទាន់ចប់ទេប៉ុន្តែការឃ្លាំមើលនោះវាមិនមែនតេកតងនិងកិច្ចព្រមព្រៀងទីក្រុងប៉ារីទាំងស្រុងទេវាតេកតងអំពីបច្ចសច្ចាប័ន ដែលព្រះរាជាណាចក្រកម្ពុជាធ្វើជាមួយនឹងកិច្ចព្រមព្រៀងអន្តរជាតិនានាអនុសញ្ញាអន្តរជាតិនានានិងកតិកាអន្តរជាតិនានានិងច្បាប់អន្តរជាតិនានាឧទាហរណ៍ដោយរឿងសិទ្ធិមនុស្សវាតែងតែមានរបាយការណ៍អំពីសិទ្ធិមនុស្សនៅកម្ពុជាដោយសារកម្ពុជា Adopted the Universal Declaration of Human Rights នៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឆ្នាំ1993បានទទួលស្គាល់ នៅស ек រេតារីថ្លែងជាសាកលនៃសិទ្ធិរបស់មនុស្សនៃអង្គការសហប្រជាជាតិដោយសារការទទួលស្គាល់នេះហើយហើយកម្ពុជាជាលេខខៃតាំងពីឆ្នាំដែលដែលស ек រេតារីថ្លែងជាសាកលនៃសិទ្ធិមនុស្សនឹងបានត្រូវអនុម័តកម្ពុជាក៏ចុះហត្ថលេខាទទួលស្គាល់ដូច្នេះក៏មានពាក្យពណ្ណនិងរឿងនោះរីឯប្រជាធិបតេយ្យកម្ពុជាត្រូវគេ រដ្ឋធម្មនុញ្ញប្រជាធិបតេយ្យដោយសាររដ្ឋធម្មនុញ្ញប្រទេសកម្ពុជាកើតឡើងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីការអនុវត្តហើយនឹងការអនុម័តរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានទទួលថាខ្លួននឹងអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកនឹងជាស ਫ លភាពដែលអាចយកមកនិយាយបានតែការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីគឺចប់ចប់ ណទេណាណាការអនុវត្តកិច្ចប្រឹងប្រែងទីក្នុងបារីគឺចាប់ហើយអញ្ចឹងសំញែកជា2ពាក្យថាបញ្ចប់និងសុពលភាពសុពលភាពចំហាយវាអតិពលវាខ្លឹមសារអនុសាវរីយវាវានៅតែការអនុវត្តគឺចាប់ហើយហើយបើអ្នកណាຮູ້មិនឃើញវង្វេងផ្លូវឬក៏យ៉ាងណាយ៉ាងណាគឺនៅក្នុងឯកសារ2 ណាចម្ពោះ1មេត្រា1នៃកិច្ចព្រមព្រៀងទៅបើកមើលទៅណាទៅបើកមើលទៅអូខេទៅបើកមើលទៅអូឥឡូវនិយាយម្ដងទៀតឲ្យច្បាស់ទៀតថាចុះបើការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងណាណាណាបើ បើអកាអនុវត្តកិច្ចប្រឹងប្រែងបារីវាអត់ពេញលេងអុនតៈធ្វើអត់ពេញលេងណាណាតើសារើវិញបានទេសារើអត់បានសារើអត់បានសារើអត់បានចូលថាម៉េចបានសារើអត់បានឆ្លៃខ្លៃអុនតៈឈប់ហើយអស់មានហើយអុនតៈគ្មានវត្តមានទៀតទេ សូថាចောက်គេអាចបង្កើតអុនតៈម្ដងទៀតទេអត់បានសូតិសូថាម៉េចក៏បង្កើតអុនតៈទៀតបានបង្កើតអុនតៈទៀតអត់បានទេពីព្រោះអត់មានយន្តការពីកាលនោះវាអត់មានយន្តការថាអីអុនតៈនឹងធ្វើទៅមិនត្រូវបង្កើតម្ដងទៀតធ្វើទៅមិនត្រូវបង្កើតម្ដងទៀតធ្វើទៅមិនត្រូវបង្កើតម្ដងទៀតវាអត់មាននៅពេលដែលអុនតៈនឹងបានសំសាយខ្លួនគឺអុនតៈនឹងចាប់ប្រវត្តិសាស្ត្រ សូម្ដងទៀតថាតើការអនុវត្តរបស់អុនតៈពី91ដល់93ត្រឹមត្រូវល្អឥតខ្ចោះទេចម្លើយថាមានខ្វះខាតចម្លាចម្លើយថាមានខ្វះខាតសួរទៀតថាបើខ្វះខាតមកជួសជុលវាទេអត់អត់មានជួសជុលទេអត់មានជួសជុលទៀតទេអត់ទេឯមាច់បានអត់មានអុនតៈអស់វត្តមានហើយ contact does not exist ណាអារសុក្រាតសួរហ្នឹងល្អណាស់កូនប៉ុន្តែកូនអត់យល់កូនអត់យល់បានកូនសួរអញ្ចឹងចាំខ្ញុំបញ្យល់សូក្រាតខ្ញុំកើតពេលពុះថ្ងៃម៉ែខ្ញុំអូខេអ្នកណាធំជាង ន <Net -hertz> ៅពេលពុកម៉ែគាត់នៅបច្ចុប្បន្ននៅឡើយក្នុងគ្រួសារខ្ញុំអ្នកណាធំជៀងតាមក្របខណ្ឌគ្រួសារខ្មែរអ្នកណាធំជៀងខ្ញុំកើតពីម៉ែខ្ញុំវិញពុកខ្ញុំអ្នកសុក្រអ្នកណាធំជៀងម៉ែខ្ញុំពុកខ្ញុំធំជៀងហើយចុះដល់ពេលម៉ែខ្ញុំពុកខ្ញុំគាត់មានណាកាលទៅគាត់ទទួលមរណភាពអ្នកណាធំជៀង លោកខ្ញុំម៉ែខ្ញុំធំជាងខ្ញុំឬក៏ខ្ញុំធំជាងគេសូក្រាតគិតមើលមើលកាច់ព្រមព្រៀងទីក្រុងប៉ារីវាបង្កើតបាននៅប្រជាជាតិណាចាក់កម្ពុជាសប្ដាហ៍ថ្ងៃតើការអនុវត្តវាចប់តើបើការអនុវត្តវាចប់ដល់តើវាធំជាងកម្ពុជាសប្ដាហ៍ថ្ងៃឬក៏វាមិនិច្ចឹងសំណួរកូនឯងសួរនឹងត្រឹមត្រូវប៉ុន្តែកូនឯងផ្លិចគិតខ្ញុំកើតពីឪពុកម្ដាយខ្ញុំ នៅក្នុងគរសាគាត់ចាំបៃបាច់ខ្ញុំពុកម៉ែខ្ញុំក៏ធំជាងខ្ញុំបន្តែដល់ពេលពុកម៉ែខ្ញុំចូលមកដំណាកាលទៅខ្ញុំធំជាងគេដល់ខ្ញុំបង្កើតកូនមកកូននៅនៅក្រោមខ្ញុំយើងដល់សូក្រាតអញ្ចឹងស្នូកក្មួយមានហេតុផលគួរឲ្យស្ដាប់បន្តែផ្លេចកាលបរិឆេទរបស់វា ព្រះមហាខស័តសម័យមហានគរអត់ធំជាងព្រះមហាខស័តបច្ចុប្បន្នទេព្រោះលោកសកលបាត់ហើយយល់ទេមហានាចៈកម្ពុជាទេមហានគរមានវិសាលភាពទឹកដីទលំទលាយប៉ុន្តែបច្ចុប្បន្នជាវៀតណាមជាឡាវជាថៃឡង់គ្មានទេកម្ពុជា181045គីឡូម៉ែត្រកាលា យល់ទេបើខ្មែរណាញាយៗហ៊ានឆ្លងទៅដីយួនដីឡាវដីសៀមណាបើទៅធម្មតាវាចាប់ដាក់គុកអត់មានវីសាវាចាប់ផាពិន័យឬដាក់គុកបើទៅផ្ដេសផ្ដាស់វាបាញ់ចោលធ្វើអាយអីវាពលរដ្ឋជាតិណใดវាហើយបើសូក្រាតឯងលើកបដាថានេះទឹកដីមហានគរទៅមិនប៉ាំងស្ដោកឡើយ ដីរបស់ជនជាតិដើមនៅអាមេរិកកាំងមុនអាមេរិកមកប្រកាសสหរដ្ឋអាមេរិកកាលពី200ឆ្នាំមុនវាជាទឹកដីរបស់ជនជាតិដទៃតែឥឡូវនេះជនជាតិដទៃដែលជាជនជាតិហ្នឹងគេហៅពួកネイティブអាមេរិកហេតុលើកបដានៅរដ្ឋនេះវ៉ាស៊ីនតោនទាមទារទឹកដីមកវិញលើប្រើក្លៀងលើដូច្នេះសូក្រាតសួរថាកាច់ព្រមព្រៀងកាត់មុនទៅមានរដ្ឋធម្មនុញ្ញ អញ្ចឹងរតថធម្មនុញ្ញធំជាងឬកាច់ព្រំព្រៀងធំជាងឆ្ល ্লাই ខ្លួនឯងឆ្ល ্লাই ខ្លួនឯងបើកាច់ព្រំព្រៀងចប់ហើយអ្នកណាធំមិនរតថធម្មនុញ្ញធំហើយចុះពេលណាកាច់ព្រំព្រៀងចប់ចប់នៅពេលរតថធម្មនុញ្ញកើតអ្នកណាថាមេត្រាមួយក្នុងកាច់ព្រំព្រៀងនិយាយយ៉ាងណាសូក្រាតញោមឆ្ល ্লাই កូនឯងឲ្យច្បាស់ណា ពេលបោះខ្មែរយើងយើងប្រកាយខាងផលប៉ុន្តែយើងមិនប្រកាយយល់ពីសភាពការជែកស្ដែងនៃโลกអ្វីដែលខ្ញុំនិយាយគឺការជែកស្ដែងនៃโลกណាណាកងធួយសួរដីខ្មែរខ្ញុំអត់ទៅឆ្លើយបើពេលនេះខ្ញុំនិយាយរឿងកាច់ប្រឹងប្រឹងក៏ប្រិច្ចប៉ះខ្ញុំឆ្លើយជូនចុះ សូអ្នកសួរនឹងវិញកងធួយកងធួយចឹងហ្នឹងកងឆួយកងឆួយសំតោះកងឆួយសួរអ្នកសួរនឹងវិញសួរថាតើទៅណាមួយក៏បានដែរទៅទៅខ្ញុំទៅនិយាយឲ្យមិញហ្នឹងអូខេយកសធមនខនសវណ្ណរតបរៃពេជ្របរៃច័ន្ទបរៃស៊ីសកែតបច្ចមបរៃអូខេសត្វឥឡូវខ្មែរ โอเคដែនកម្ពុជាក្រៅ26ខេត្តដីខ្មែរអូខេអប្រទេសឡាវដីខ្មែរអញ្ជើញទៅយកវិញទៅកែលោកបានប៉ាំងស្ដោកបើមិនស្គាល់ទេខំប្រឹងសួរអានឹងទៀតទៅគេហៅថាជាសំណួរដល់សែនរូវើរវីយទឹកដីខ្មែរមុនទឹកដីឥឡូវយកមួយណា បាទសួរខ្ញុំវិញខ្ញុំប្រាប់គេថាយកមួយណាណាខ្ញុំខ្ទាតមកដល់អាមេរិកដែរហើយតែយកមួយណាហ្នឹងឲ្យតាបាន181,000គីឡូម៉ែត្រកាលាហ្នឹងសុខសប្បាយទៅអរគុណព្រះជាម្ចាស់ហើយយកមួយណែមិនយកមួយណាកណ្ដិនហួយអីមិនខាំងទេណាកងឆយប៉ិនចាញ់មកល្ងងដោយលេងបាយលកបាយលអញ្ចឹងមនុស្សយើងភូមិរៀងខ្លួនណា គេមិនដ ਾਇ លបង្កើតសំនួរហ្នឹងទេជាសំនួរល្ងងខ្លៅក្មេងក្មេងលេងបៃឡុកបៃឡអាគេដែរអានេះជិះក្រែនណាអានេះជិះអេអានេះគេទេណាហើយលួនញោមមួយណាអាហ្នឹងក្មេងវាលេងបៃឡុកបៃឡមនុស្សយើងធំប៉៉៉ាន់ប៉៉៉ាន់ណានៃហើយលមុំភញាក់កំណើតយល់ហើយទៅម៉ែឆ្លងតើរ៉ាញ់ម៉ែផោះហ្នឹងទៅសក់យួនម៉ែយកព្រេងកោម៉ែផាច់ហ្នឹងយល់ទេ ខ្លួនឯងអត់គិតការពាររបស់នៅទេមកបកកើតសំនួរដល់សែនឆោតលងងអានឹងសម្រាប់ក្មេងបៃឡុកបៃឡောគេសួរមនុស្សធំដឹងសេចក្តីរៀនសូត្រចេះដឹងស្គាល់ជីវិតគេម្ដាយសួរអញ្ចឹងទេណាគេម្ដាយសួរអញ្ចឹងទេទឹកដីមុនទេទឹកដីក្រោយយកអណាយកឲមុនតើអញ្ជើញស្ពះបៃដងទៅយកឲមុនតើណាយកឲមុនតើ ទៅឥឡូវផុសឥឡូវណាដូចលោកហ៊ុនសែនគាត់និយាយគាត់ថាអ្នកដែលចង់បានព្រេងអង្គកម្មជាក្រៅមកវិញហ្នឹងគាត់ថែមមចុះឲ្យហើយថាគាត់សំដីអាក្រក់មែនទេវាដូចជាពេកវាដូចជាពេកដល់វាពេកទៅណាដល់វាចេះពេកទៅណាដល់ចេះពេកទៅលោកហ៊ុនសែនក៏ឆ្លើយមួយគាត់ថែមមចុះឲ្យគាត់ថាអញ្ចឹងមានប្រពៃមចុះហើយថាលោកហ៊ុនសែនសំដីអាក្រក់តាមពិត ដឺទលដឺដងទលដងជួគ្នាបណ្ដោយមិនតៃលអា181ពាន់នេះអត់ព្រមការទេទេបើមានដីនៅទល់តានកុំតារៀបឆ្ការហាមិនជួលដីឲ្យយួនដាំជួលដីឲ្យស្រៀមធ្វើកាស៊ីណូនៅចំបតតព្រមតានណាផែនទីក៏មិនអានប្រវត្តិសាស្ត្រក៏មិនសិក្សាបញ្ហាຫມົດឡើងចង់បានមហានគរ បើខ្ញុំចង់បានមហានគរអីណាបើខ្ទៀតមកដល់ស្រុកគេហើយហ៎ហ៎អបានចៃណាអត់ទេអអបអបអបមានអីទេកងឈួយហើយវាអត់វាអត់មានខ្ញុំមិនមិនថាកងឈួយឯងចោតដងល់បើអ្នកសួរហ្នឹងអ្នកអ្នកប្រឌិតរឿងហ្នឹងមកវាវាអត់ចាំបាច់លើករឿងហ្នឹងមកព្រៀទធៀបទេ របស់ដែលវាបាត់បង់ទៅហើយមុនពេលការថែទាំទីអន្តរជាតិវាអត់មានទៀតទេវាអត់ថាវាអត់មានទៀតទេណាវាអត់មានទៀតទេណាណាវាអត់មានទៀតទេអញ្ចឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីណាកិច្ចព្រមព្រៀងទីក្រុងប៉ារីសំណួរសួរម្ដងទៀតចាប់ឯនៅចាប់ ហើយញែកឲ្យដាច់ពេលពាក្យថាចប់ហើយនៅសពលភាពចំហាយរបស់ we ចំហាយនៅមានខ្លះកិច្ចការត្រូវធ្វើតែមិនទាន់តែត្រូវធ្វើទៅមុខទៀតគ្មានទីបញ្ចប់ណាអញ្ចឹងបច្ច័កម្ដងទៀតអ្នកដែលចង់រកអ្នកដែលចង់រកកន្លែងកិច្ចព្រមព្រៀងថាចប់ឯកសារ2មេត្រា1ទៅអានទៅអូខេ ហើយខៀវមិនអ្នកប្រាជ្ញទេប៉ន្តែក្មួយស្រុនក៏ថាអ្នកប្រាជ្ញខ្លះវាអត់ពិតប៉ន្តែដល់ពេលខ្ញុំសួរក្មួយស្រុនក្មួយស្រុនអត់ឆ្លើយខ្ញុំបួរក្មួយស្រុនចូលពិភាក្សាក្មួយស្រុនថាខ្ញុំអូសតេងក្មួយមករត់ឆ្លោះឥឡូវខ្ញុំលេតលេតតាដាងពីក្មួយស្រុនក្មួយស្រុនមានអកតៈមួយអកតៈត្រង់ថាបានចោតប្រកັນស្ថាប័នដឹកនាំជាតិថាក្បត់ជាតិ 50 + 1ក្បបទៀតប៉ុន្តែក្មួយស្រុនប្រកែកថាអត់បានចោលទេខ្ញុំថាចោលតាណារើសដាក់ខ្លួនលើទៅខ្ញុំមានថាអីខ្ញុំថាចោលតាអានឹងមួយមួយទៀតក្មួយស្រុនឌឺដងថាជាមួយនឹងជោក្មួយស្រុនឌឺដងថាខ្មែរទាំងអស់គ្នាមើលមើលកិច្ចប្រំពៃទីក្រុងប៉ាឡីមានថ្ងៃខែបញ្ចប់ឯមេត្រា1នៅឯកសារពីរ តែគេប្រាប់ពីកន្លែងចប់បងប្អូនណាដែលអនលងអលោចជាមួយនឹងខ្មួយស្រុនទៅមើលឯកសារហ្នឹងតាខ្ញុំជែមសក់មើលកប៉ែកប៉ុកឆ្លើយខ្មួយស្រុនអត់ហ៊ានឡើង show ជាមួយខ្ញុំទេខ្មួយស្រុនអត់ហ៊ានយកខ្ញុំឡើង show ក៏ទេខ្មួយស្រុនអត់ហ៊ានឆ្លើយសនួរខ្ញុំទេ ខ្មួយស្រុនអត់តេកតងជាមួយខ្ញុំទេខ្មួយស្រុនអត់មានសេវាទូរស័ព្ទនិយាយជាមួយខ្ញុំមានសេវាទូរស័ព្ទឡើងកម្ពុជាដេលីទាំងយប់ដោយសារអីទី1ខ្មួយស្រុនអកតេមិនមែនបកស្រាយដើម្បីចំណេះដឹងទេគឺបកស្រាយដើម្បីអកតេពីព្រោះបើខ្មួយស្រុនមិនអកតេខ្ញុំសុំចូលទវិភាសាជាមួយក៏មិនមិនប្រ ខ្ញុំជើញពិភាក្សាជាមួយខ្ញុំក៏មិនព្រមខ្ញុំតងអ្នកតំណងក៏អត់ឆ្លើយហើយចង់ពង្រៀនខ្មែរអមិនហៃក្មួយស្រលនិយាយថាចែកគ្នាជួយស្រកបិទហើយប៉ុន្តែចែកគ្នាជួយស្រកឧទាហរណ៍ថារិទ្ធីជាមួយនឹងច័ន្ទដាមូនីច័ន្ទដាមូនីជួចជលក្បាលទូកចំណាយចែកសក់ជួចជលអាទូកណា ណាណាចំណែកជែមសក់ជួចជួចជលកែមទុគចំណែករិទ្ធីជួចជលកសៃទុគបើមនុស្សជួចជលកបាលទុគជួចជលតួទុគហើយនឹងជួចជលកាន់សៃទុគមិននិយាយគ្នាធ្វើម៉េចបានទុគអំត្រាំទៅណាធ្វើម៉េចបានទុគអំត្រាំទៅបើយើងកសាងផ្ទះមួយ ណ <tod <SCIPs> <todic plenty> <mouth> ាណាហេរ៉ូអឺដាំសសខ្ញុំទទួលភារៈរៀបផ LAN រៀបផ្ទោងហើយនឹងរៀបរនាតណាណាអអាចារៀបចិញ្ចាំងចន្ទាមនីតម្លាងបើអួយបងប្អូនដតៃទៀតទទួលភារៈឲ្យចោះបើមិនមើលផ្លង់មិនមកមិនមក ភាសាគ្នាថាយើងលើកអីមុនស្រាប់តតតតតតទៅស្រាប់ដល់លពូសររបស់ថាក្មួយសុគន្ធណាខ្ញុំអ្នករៀបតបូលអត់មានសួរអ្នកណាស្រាប់តលើកតបូលទៅរៀបរៀបមិនកើតពូរស់យឿនក៏ទៅរៀបតបូលហ្មងបើមិនតាន់ដាំសិសអសយល់អេហើយអ្នកដែលដាំសិសហើយហ្នឹងក៏ត្រូវតែតកតងជាមួយអ្នកធ្វើ តោងធ្វើផ្លានដែរបើអ្នករៀបផ្ទូនរៀបផ្លានហ្នឹងມັນដឹងជាតតលីផ្ទូនតែណាផ្ទូនមកហើយហ្វើយទៅពាក់ណៃណាបើអត់មានទៅសអញ្ចឹងក្មួយស៊ុនស្រុននិយាយត្រូវបន្តែអកតខ្ញុំចោតតងចំណុចនឹងអកតធគឺអកហ៊ាននិយាយជាមួយបើសិនជាក្មួយស៊ុនស្រុនដែលមានបញ្ញាខ្ពស់ជាងខ្ញុំបើពិតជា ចងបោកស្រ ாய் កាច់ព្រមព្រៀងក្រុងប៉ារីសដោយយុត្តិធម៌ដោយយុត្តិធម៌ដោយភាពស្មោះត្រង់ដោយទៀងត្រង់វាទាល់តែពិភាក្សាគ្នាជាមួយមនុស្សដូចខ្ញុំពីពូខ្ញុំមានតែចោតប្រកានៃក្មួយហេតុអីមិនបានជាខ្ញុំអញ្ជើញមកពិភាក្សាម្ដងខ្ញុំសូមចូលទៅពិភាក្សាបានប្រមខ្ញុំតេកតងអត់មានសេវាទូរស័ព្ទកម្ពុជា Daily មានសេវាទូរស័ព្ទ ណ <coughs> ាហ bon ើយថាចែកគ្នាកសាងប្រទេសឥឡូវបងប្អូនចែកគ្នាកសាងប្រទេសណាបើបងប្អូនមិនមាន master plan ណាបើយើងអត់មាន master plan គេហៅប្លង់ទេហើយយើងមិនតាក់ទងគ្នា communication it's the teamwork you you can talk to each other you're not fighting each other but you can talk បើយើងកសាងប្រទេស យើងធ្វើនគររូបនីយកម្មហើយយើងអត់មានប្លង់ແມ່អញ្ចឹងហើយបានស្រុកខ្មែរស្រុកងៃឃើញហ៎ក្យមនីយកម្មសង់ផ្លូវឲ្យស្អាតយ៉ាងទៅ4ខែក្រោយមកអកេសនីជីកជីកដាក់តសអាលេយផ្លូវអស្រាប់តអកេសនីជីកដាក់តសឲ្យស្រាប់តខាងលូទឹកកោះមសាទីដាក់លូឃើញខ្ទេចផ្លូវ អ okay? ូខេអឺអាន <coughs> ឹងរវាងក្រសួងនឹងក្រសួងខ្ញុំក៏រិះគាត់វាមិនដដែលម៉ែអាណាពេលសង់ផ្ទៅអត់អក្សរសនីនឹងវាងាប់ទៅឯណាបានវាមិនដឹងបានថ្ងៃក្រោយនឹងមកជីកបកលភ្លើងអាក្សរសនីនៅកណ្ដាលផ្ទៅឬក៏បែកចានផ្ទៅអស់អត់ហើយចុះអាលូនឹងវាម៉េចវាត្រូវនៅក្រោមផ្ទៅឬនៅចំងៀងផ្ទៅម៉េចក៏វាមិនមានលូវាប្រកាសទៅណាបាត់បានជិះលូក្រោយគេសង់ផ្ទៅ តំណាក់តំណងរាវិងក្កសួងវាខុសបានមិនមានបញ្ហាហើយរិខុននឹងស្ថាបនាទេមិនឱ្យរិខុនឱ្យលាយណាយកលែអត់បតតមកទៀតខ្ញុំអោឱ្យទីហោះណាខ្ញុំអោឱ្យទីហោះមួយទៀតរត់សង់ផ្លូវណារត់សង់ផ្លូវស្អាតតប្រជាជននៅសងខាងផ្លូវនោះនេះរត់សង់ផ្លូវបេតុងមួយចឹងទៅឬក៏ផ្លូវកៅស៊ូទៅអ្នកនៅសាងខាងផ្លូវនោះព្រះជាតិចាក់ដីចាក់ឱ្យពោះជើងផ្លូវទៅពេលភ្លៀងមក អាផ្លូវបើកម៉ូតូបើកឡានហ្នឹងទៅជាដងអូដងតលេណាហើយរដ្ឋហ្នឹងសួរថាម៉េចចឹងថាអូហ្នឹងមកពីប្រជាជនប៉ិនរដ្ឋអ្នកបង្កើតផ្លង់មេរដ្ឋអត់បង្កើតស្តង់ដាជើងថ្នល់ស្តង់ដាចិញ្ចើមថ្នល់ហើយអត់មាន zoning law ដល់អត់មាន zoning law ប្រជាជនចាក់ដីខ្ពស់ជាង ពេល ﬂ ៀងមកទឹកហូរចូលផ្លូវផ្លូវទៅជេតលេទៅជេដងស្ទឹងទៅជេដងអូអានឹងមកអំពីអីមកអំពីអត់មានគនេសិនអត់មានសហការនឹងគ្នាអត់មានប្រតិបត្តិការរួមនឹងគ្នាអញ្ចឹងកាច់ព្រមព្រៀងទីក្រុងប៉ារីបើក្មួយណាណាបើក្មួយណាបើក្មួយជ្រន់ចង់និយាយដោយ ដោយដោយដោយសំរុំវាតលតែនិយាយគ្នាអះហេរតននិយាយថាកាច់អនុវត្តកាច់ព្រំប្រែងក្រុងប៉ារីគឺមិនឲ្យរបបមុន91វិលត្រឡប់មកវិញបើលោកពូថាចាប់អញ្ចឹងមានតែលោកពូចង់ឲ្យរបបមុនអាហ្នឹងការចោតប្រកាន់អគតិណាកូនកូនមិនមែនសួរទេកូនចោតខ្ញុំឯងតើកាច់ព្រំប្រែងក្រុងប៉ារី មាននយោបាយថាមិនចង់ឲ្យរបបមុនក្រៅទេគេនិយាយថាមិនចង់ឲ្យសោកនេតកម្មកើតមកវិញគេអត់មាននិយាយរបបទេកូនកូនឯងទៅមើលមើលកិច្ចព្រមព្រៀងទីក្រុងប៉ារីអត់មាននិយាយថាគេបង្កើតកិច្ចព្រមព្រៀងទីក្រុងប៉ារីដើម្បីការពារមិនឲ្យរបបមុន91%មកវិញនៅទាំងណាកូននៅទាំងណាឥឡូវຕົកពេលតេតួងតេតួងខ្ញុំបង្ហាញខ្ញុំមើលនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅកាលនេះ គេក្រាន់តែនិយាយថានេះគេនិយាយគេប្រើពាក្យអញ្ចឹងអញ្ចឹងឲ្យបានកូនឯងសួរតាមរបៀបឌឺដល់ឌឺអត់ចេះទេកូនល្ងងណាអូខេចាំមើលណាភាកដើមគេគេនិយាយចេះដើម្បីថែរក្សាការពារអធិបតេយ្យភាពឯករាជ្យនិងបូរណភាពដែនដីមិនអាចរំលោភបាននៃដែនដីអធិបាធិភាពនិងឯកភាពជាតិរបស់កម្ពុជាដោយចង់ស្ដារឡើងវិញ នឹងថែរក្សាអសន្តិភាពនៅកម្ពុជាជំរុញការបង្រួបបង្រួមជាតិនិងធានាឲ្យប្រជាជនកម្ពុជាប្រជាជនខ្មែរទេបើណាភ្លើនឹងវាសេប្រែមកខុសណាប្រើប្រាស់សិទ្ធិស្វ័យសម្ប្រាចតាមរយៈការបោះឆ្នោតសេរីនិងត្រឹមត្រូវដោយជឿជាក់ថាមានតែដំណោះស្រាយនយោបាយមួយសម្រាប់ជំលោះកម្ពុជាទេទៅបានជាដំណោះស្រាយមួយយុទ្ធធម៌យូរអង្វែងនិង ហើយនឹងរួមវិភាកទានដល់សន្តិភាពនិងសន្តិសុខក្នុងតំបន់និងអន្តរជាតិដោយស្វាកម្មឯកសារក្របខ័ណ្ឌដោយកកសម្កល់ការបង្កើតក្រមរដ្ឋសាជាត្យ៍ជាន់ខ្ពស់ដោយស្វាកម្មការជ្រើសតាំងឯកឋាននៅសម្ដេចនរោត្តមសេនុជីវិប្រធាន SNG ដោយទទួលស្គាល់ថាទូនេតិដ៏ទូលំទូលាយរបស់អង្គការសហប្រជាជាតិដោយកកសម្កល់ជាចិច្ចអូខេដោយស្វាកម្ម សិកライសម្រាប់របស់ក្រុមប្រឹក្សាសំស័កអង្គការសហជាតិជាតិដោយទទួលស្គាល់ថាប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនេតកម្មរបស់កម្ពុជាទាមទារឲ្យមានវិធីសាស្ត្រឯកទេសដើម្បីធានាការពារសិទ្ធិមនុស្សនឹងការវិលត្រឡប់មកវិញនៃនយោបាយនិងអំពើប្រព្រឹត្តពីអតីតកាលអត់មាននិយាយរបបទេកូនអត់មាននិយាយពីរបបទេស្납ម្ដងទៀត ដោយទទួលស្គ okay. ាល់ថាប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាកកម្មរបស់កម្ពុជាទៀមទីឲ្យមានវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សនឹងការវិលត្រឡប់មកវិញនៃនយោបាយនិងអំពើប្រព្រឹត្តពីអតីតកាលអូខេរតនាអានឲ្យច្បាស់អានឲ្យច្បាស់ហើយអានរដ្ឋធម្មនុញ្ញកម្ពុជាឲ្យច្បាស់ ហើយមើលដំណើរកម្ពុជាឲ្យច្បាស់តើកម្ពុជាកំពុងតែដឹកនាំដោយបកកុម្មុយនិកកម្ពុជាឬតើកម្ពុជាកំពុងតែមានស21ឬតើកម្ពុជាកំពុងតែមានឈប់មូលដ្ឋានចាប់យកទៅវាយចោលអត់មានប្រព័ន្ធតុលាការឬកាឡេកមើលបើកភ្នែកឲ្យធំឯងសួរខ្លួនឯងកុំសួរខ្ញុំថាចង់បានឲ្យរបបចាស់មកវិញអត់ សោថារបបថ្មីសពថ្ងៃនេះពី93មកនេះជារបបចាស់ឬរបបថ្មីបើកភ្នែកក៏លួងលួងឲ្យច្បាស់បើកខួរក្បាលឲ្យច្បាស់ប្រទេសមានស្អីមានរដ្ឋធម្មនុញ្ញរចនាសម្ព័ន្ធនៃស្ថាប័នដឹកនាំរដ្ឋមានឬទេមានប្រព័ន្ធតឡការមានឬទេមានច្បាប់សពសារពើមានឬទេមានចុះការអានវត្តខ្វះខាតខ្វះការដោយសារអីរដ្ឋនិងរាស ខ្វះខាតទាំងសងខាងបើកភ្នែកកលួងមើលផ្លូវមុខតែខ្លួនឯងតើប្រជាជនជិះកង់ម៉ូតូគ្រប់ច្បាប់ទេបើកភ្នែកកលួងមើលខ្លួនឯងតើខ្លួនឯងគ្រប់ច្បាប់ទេបើកភ្នែកកលួងមើលប្រទេសទាំងមូលខ្លួនឯងតើក្រៅពីរដ្ឋាភិបាលបានរំលោភច្បាស់ជន់ឬក៏បកលួយខ្លួនឯងមានចូលរួមជាមួយទេបើកបេះដូងឲ្យបើកខួរក្បាល កំបတ်ភ្នែកចោតណាក់ក្មួយសំឡាញ់យកនៅអំនៅក្រៅពូនៅក្រៅចង់ឲ្យអារបបណាមកវិញចង់ឲ្យសក់ហ្នឹងណាអញ្ចឹងមិនបាច់ឌឺអំទេមិនបាច់ឌឺអំទេបើខ្លួនឯងនៅកម្ពុជាខ្លួនឯងទៅដឹងថាខ្លួនឯងជាសសៃអំបោះនៃសង្គមខ្មែរ ចាំខ្ញុំប្រាប់ណាអង្គើពុករួយមានអ្នកសោកហើយអ្នកទទួលសំណោបបើវាអត់មានអ្នកសោកអត់មានអាអ្នកទទួលសំណោបបានណាបើប្រជាជនខ្មែរគ្រប់ជាន់ឋានៈទាំងអស់ដាច់ខាតថាមិនសោកណាដាច់ខាតតែមិនសោកអញរួមដំណោះស្រ័យដល់តីក្រៅពីការសោកអាអ្នកស៊ីសំណោបច្បាស់ជាស៊ី lain បានមិនចាមិនចា តំពក់វាទៅភនៅវាមកដូច្នេះហើយវាតល់តកសាងទាំងអស់គ្នាគួយឯងរតនាឯងសួរខ្លួនឯងថាលុបមុខលុបមុខឯងកราวពីដេកមកតើធ្វើអ្វីជាប្រយោជន៍ដល់ខ្លួននិងប្រយោជន៍ដល់សង្គមប្រយោជន៍ដល់ខ្លួនណាមុនដំបូងប្រយោជន៍ដល់សង្គមកុំបើកភ្នែកឡើងអង្គុយបទៅឲ្យសង្គមត្រូវយល់សច្ចៈភាពសង្គម សង្គមអត់ដែលចេះផលរផង់នេះសង្គមតៃមានបញ្ហាកលៃណាធុំដោះស្រ័យមនុស្សវៀងសិនត្រឡប់មកដោះស្រ័យវិញអញ្ចឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីបច្ច័តសាថ្មីចប់នៅតាណាឯកសារ2ចពုပ်1មេត្រា1ចោះឯកសារទាំង4នៅកិច្ចព្រមព្រៀងទីក្រុងប៉ារីវាចប់វាចាប់ហើយ តែសផលភាពនឹងចំហាយមានខ្លះតែមិនមែនជាការអនុវត្តទេវិជាភារកិច្ចរបស់រាជការខ្មែរដែលកើតមកអញ្ចឹងហើយបានជាគេដាក់ឯកសារហ្នឹងតាមលេខ1 2 3 4អា1ចប់ហើយអា2ចប់ហើយអា3រាជការបន្តអា4អស់លុយហើយអញ្ចឹងបើយើងមើលពីលើចុះក្រោមពីឆ្វេងទៅស្ដាំមិនមែនមើលប្រចាស់ទេណា បាទយើងមើលពីលើចោះក្រោមពីឆ្វេងតែស្ដាំអាលេខ1នេះអាលេខ1នេះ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 លេខ1នេះចាប់ហើយលេខ2ចាប់ហើយលេខ3លេខ3អានឹងកាច់ការរេកាធ្វើបន្តលេខ4អស់លុយហើយចាប់ហើយសពលភាពនៅសល់តែលេខ3ទេ ណាអញ្ចឹងឆ្លើយទៅអ្នកដែលបំពេរអារម្មណ៍ជាមួយនឹងក្មួយស្រុនក្មួយស្រុនអត់ហ៊ានឆ្លើយខ្ញុំអត់ហ៊ានចូលរួមជាមួយខ្ញុំអត់ហ៊ានឲ្យខ្ញុំចូលរួមឲ្យនិយាយថាចែកគ្នាជួយស្រកជួយយ៉ាងម៉េចអ្នកជួចជុលក្បាលទូកអ្នកជួចជុលកែមទូកអ្នកជួចជុលកសៃទូកត្រូវពែពន់គ្នាដើម្បីជួចជុលទូកឲ្យបានដើម្បីដើម្បីជួចជុលទូកឲ្យបាន គ្មោអ៊ីស្រុនជាមនុស្សអត្តណោម័តហើយធ្វើកំហុសហើយអត់ចេះមានពេលអីខុសបើយើងចោតគេថា50បូក1ក្បត់ជាតិចង់គេណាក៏ដោយចង់ស្ដោះចោលដែរយើងគ្រាន់តែកាយតម្រូវថាខ្ញុំសូមប្រភិទ្ធទោសពីសម្ដីនឹងជ្រុលជ្រោះគ្មានអ្នកណាគេយកទោសយើងទេមកទល់ថ្ងៃនេះមកនេះគេអត់មានយកទោសយើងទេអូខេហើយខ្ញុំក៏ឈប់សួរដែរ ប៉ុន្តែចេះຕົកចោលបញ្ហាអញ្ចឹងអា50 + 1នៅជាសំណួរដល់ក្មួយស្រុនដល់តែទោសត្រង់ណាច្បាប់ត្រង់ណាដែលនិយាយថា50 + 1ជាអំពើក្បត់ជាតិហ្នឹងมันបានចោតมันបានចោតក៏ដោយនិយមន័យក្បត់ជាតិមិនាច់បាន50 + 1ចាញ់ទៅជាលទ្ធផលក្បត់ជាតិហ៎ សួរខ្ញុំពេលស្ដាយហ៊ុនសែនប្រតិកម្មខ្ញុំខ្ញុំអត់បានសួរហ្នឹងទេតែខ្ញុំតែអ្នកទំនងមុនមុនកើតហេតុហ្នឹងទៀតតែវាអត់សេវាតកតងតើពូខ្ញុំមកដល់ផ្ទះគេជិះម៉ូតូមកដល់ផ្ទះអត់មានសេវាចាប់យល់ទេអូឥឡូវនេះខ្ញុំហៅចូលរួមពិភាក្សាគ្នាដោយសន្តិភាពដោយករុបដោយភក្ត្រភាពហាងខ្ញុំអស់មកឆ្លួ ខ្ញុំមានអោសមួយឆ្លុះឯណា60នាទីខ្ញុំឲ្យបីភេទ4ខ្ញុំយកតែមួយភេទ4ទេណាខ្ញុំសុំតែសួរមកសំនួរឲ្យឯងស្ដាប់ទេឥឡូវហ្នឹងមិនចូលរួមក៏ដោយសំអញ្ជើញក្មួយស្រុនស្រាយជូនសាធារណជនវាមិនអាចបានជាអាមេត្រាមួយនៅក្នុងឯកសារពីរចម្ពោះមួយហ្នឹងវាមិនឆ្លើយថាចប់ គ្ម oi ស្រនថាមានអ្នកប្រាជ្ញខ្លះមានមហាបរញ្ញាប័ត្រនៅលង្កាឥឡូវអាចេមសុកអាចមានបរញ្ញាប័ត្រទេហួយណាសំក្មួយស្រនកលែកមើលបើកភ្នែកពពោះក្មួយស្រននិយាយថាអ្នកប្រាជ្ញភ្នែកស្អុយភ្នែកសដូចត្រៃស្លាក់ដូចត្រៃអឺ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 ដេងងាប់ហើយភ្នែកវាសបានជិះមើលមិនដឹងថាកាច់ព្រមព្រៀងទីក្រុងប៉ារីវាអត់មានកន្លែងទៅចាប់ឥឡូវប្រាប់ឯកសារលេខ2 ចម្ពោះ1មេត្រា1សំក្លួយស្រុនបង្ហាញសាស្ត្រានុជនថាម៉េចបានមិនចាប់កំភូតផោណាឥឡូវនេះអាអ្នកប្រាជ្ញភ្នែកសដែលក្មួយស្រុនឯងនិយាយនោះអត់មានទេមានអ្នកវិភាក퐁សម្រាប់មួយឈ្មោះជេមសមកមានមានមនុស្សម្នាក់ឈ្មោះជេមសអាចមានបរិញ្ញាទេអាភ្នែកសជេមសនេះអាភ្នែកប្រាក់នេះអាអត់មានវិញ្ញាណនេះ គ្ម oi ស្រលាញ់ហ៊ាន dien តានថាអ្នកប្រាជ្ញពួកអបណ្ឌិតអស់ហ្នឹងមានដុកទ័រមាន phd ប៉ុន្តែភ្នែកវាខ្វះដូចត្រីអ៊ីចឹងវាភ្នែកវាសវាមើលមិនឃើញហើយគេសួរអ្នកដែលចូលក្នុងសួរគេគេសួរថាកន្លែងណាកន្លែងចប់អត់មានកន្លែងចប់ទេឥឡូវខ្ញុំប្រាប់ឯកសារទី2មេត្រា1ឯកសារទី2មេត្រា1គ្មួយស្រំស្រំ ណាន້ອງអើក្មួយឯងភ្នែកមិនសណាពូនេះជាអ្នកអានគំសម្បានអូខេជាអ្នកអានគំសម្បានតែពូរកឃើញកន្លែងចប់ឥឡូវក្មួយឯងប្រើ1500ថ្ងៃរកមិនឃើញកន្លែងចប់នេះកន្លែងចប់ខ្ញុំមិនមិនបង្ហាញជាសាខ្មែរទេខ្ញុំបង្ហាញជាសាអង់គ្លេសឲ្យចាំនេះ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 មើលច្បាស់ Ini Part 1 Section 1 Article 1 មកវិញឥឡូវបង្ហាញខ្មែរវិញម្ដងខ្មែរវិញឥតពេកវាឥតពេកដល់ឥតពេកទៅខ្ញុំណានេះឥតពេកនេះ ខ្ញុំជម្រាបមនុស្សកើតមហារិកដោយខ្ញុំគ្មានរឿងអីតែចង់ឆ្នាក់កូនក្មួយឯងបន្តែកឃើញកូនក្មួយអកតេឲ្យចេះរឹងរូសឲ្យបង្កើតបัญហាដល់បង្កើតបัญហាឲ្យបានសន្សេនទៅដោនឡូតពី UN Treaty Collection ក៏បានដោយសារអត់ច្បាស់នឹងឲ្យបានមិនឲ្យមើលអញ្ចឹងទៅដោនឡូតយកមកមើលខ្លួនឯងណាសម្បត្តិ សនសែងទៅដោនឡូតយកមកមើលខ្លួនឯងណាកន្លែងចប់នៅនឹងឯកសារលេខ2ចម្ពោះ1មេត្រា1ណាខ្ញុំមនុស្សកើតមហារីហើយអានោះមនុស្សចាស់ទៀតខ្ញុំទៅចង់ឆ្លោះអីជាមួយកូនក្មេងហើយទៅធ្វើបាបអីតម្ពាំងស្នងឬស្អីក្មួយស្រនជាមនុស្សឆ្លាតក្មួយស្រនគឺជាធនធានណា ខ <mí> ្មួយស្រនគឺជាធនធានអនាគតខ្ញុំនិយាយប្រាប់តាមត្រង់ណាណាខ្មួយស្រនជាធនធានអនាគតបើខ្ញុំពេញចិត្តណាស់ខ្មួយស្រ័យក៏ចាំងខ្មួយដតីក៏ចាំងខ្ញុំពេញចិត្តណាស់ខ្ញុំគ្មានត្រូវការឈ្នះចាញ់អីទេហើយខ្ញុំជំរាបហើយខ្មួយស្រនថាខ្ញុំលើករឿងហ្នឹងនៅពេលលោកហ៊ុនសែនប្រតិកម្មមែនទេ ខ្ញុំតាក់ទងទៅក្មួយស្រុនស្រុនមុននឹងទៅទៀត Ah they have all the five perm plus Cambodian language at the United Nation Treaty Collection ទៅដល់ដាក់ Google search ណា UN uh, Treaty Collection ទៅដល់ Treaty Series ដាក់ឆ្នាំ1991ណា Ah Peace Settlement in Cambodia ទៅ វ ok? ាចាញ់មកដោនឡូតបើមានបញ្ហាចាំតាក់ទងខ្ញុំខ្ញុំឲ្យ link ខ្ញុំឲ្យ link ទៅអូខេមូលហេតុដែលខ្ញុំមិនប្រើភាសាខ្មែរវានិយាយទេវាខ្មែរវាសកស្អួយខាងភាសាអញ្ចឹងប្រហែលវាមិនសូវចំទេតុបតែតម្លៃហ្នឹងវាស្មើគ្នាមែនបើគេទៅតាពឹងទៅលើភាសាអង់គ្លេសឬបារាំងណាអញ្ចឹងខ្ញុំវាអត់មានរឿងអីដែលត្រូវ តែត្រូវចង់ឈ្នះចង់ចាញ់ទេហើយខ្ញុំក៏និយាយថាអត់ចង់លើករឿង50 + 1ហ្នឹងមកទេប៉ិនដល់លឺសូពាកមួយម៉ាត់ក្មួយសនឌីលឌីលគេថាពួក PhD ពួកអ្នកប្រាជ្ញវាមានអាអ្នកប្រាជ្ញភ្នែកសមានន័យថាគេខ្វាក់គេមិនមិនឃើញកាត់ប្រឡងព្រៀងក្រុងប៉ារីគ្មានថ្ងៃបញ្ចប់ទេចាប់ ឯកសារ2ចម្ព <t expressed untoSean nei> okay? why... <combined> ោ kho, ះ1មេត្រា1កន្លែងចប់ហើយចាយដាច់ពាក្យថាចប់ការអនុវត្តចំណាយសុពលភាពមានអូខេឥឡូវទៅទៀតទៅទៀតណាដល់ម៉ោងហើយទៅមុនទៀតខ្ញុំត្រៀមការបកស្រាយទៅលើកាដែលក្មួយសូនក៏ថាអ្នកប្រាជ្ញភ្នែកសហ្នឹងខ្ញុំទៅបសេសេបានខ្ញុំទៅបសេសេបាន8ចំណុចទេ ហើយឥឡូវនេះខ្ញុំច្នៃពេល72ម៉ោងណាណាច្នៃ72ម៉ោងដើម្បីបកស្រ ாய் តែសំណួរទី1នេះនេះបងប្អូនមើលណាណាខ្ញុំជាមនុស្សមានការចងចាំបន្តែដល់អីកំហើយភ្លៀងផ្លត់មកខ្ញុំឈឺខ្ញុំបានតាក់តែងនៅសំណួរដែលក្មួយស្រន់ឌឺដងណា ពេលបោះចេះបាន8 8សំណួរដែលតកទងនឹងសំណួររឿងក្មួយស្រុនតែមិនមែនសម្រាប់ក្មួយស្រុនទេសម្រាប់អ្នកដែលលួងជឿណាខ្ញុំតកទងខ្ញុំនឹងបន្តចងក្រងបន្តិចទៅទៀតខ្ញុំសរសេរតែ2 minutes ទេហើយហើយខ្ញុំខ្ញុំគឺជាខ្មែរម្នាក់សួរលោកឌៀបនៅសហរដ្ឋអាមេរិកអ្នកវាយភាសាខ្មែរលឿនណាលោកឌៀបលោកលីឌៀប អតីតនិពន្ធនយោសាព័ត៌មានអង្គការីមនុស្សលេខ1ខាងវៃខ្មែរលឿនបន្ទាប់ពីហ្នឹងអ្នកវៃខ្មែរលឿនសពងៃមាននៅអាស៊ីសេរីមាននៅមាននៅកម្ពុជាដេលីអីមានប៉ុន្តែមនុស្សដែលក្រៅពីប្រព័ន្ធហ្នឹងខ្ញុំជាមនុស្សម្នាក់ដែលវៃខ្មែរលឿនណាបំបីសំនួរនេះខ្ញុំប្រើពេលតែ2នាទីទេខ្ញុំអង្គុយបတ်ជើងតូចនិយាយចាំអង្គុយឈឺនោមខ្ញុំព្រិនចាញ់មកយកមកនិយាយ និយាយបានមកមកសំនួរនេះនិយាយបានមកសំនួរនេះពេលព្រោះត្រូវលើកអំណាចអំណាងហើយបតតមកទៀតត្រូវនិយាយស្ទួនភាសាខ្មែរយើសំបីតខ្ញុំនិយាយស្ទួនប៉ុណ្ណឹងខ្ញុំសួរទៅ40%ឆ្លើយខុសទៅជាឆ្លើយថាអ៊ុនតៈ SNC ឯណាអនុវត្តកិច្ចព្រមព្រៀងណាចេះទៅណាតລະសួរទៀតសួរថាអ្នកណាដាក់តបអ៊ុនតៈអ្នករៀបដាក់តបអ្នកណាដាក់ប៉លី អុនតៈដាក់បលិអ្នកណារីបចំចត់ឈ្មោះបោះឆ្នោតអុនតៈអ្នកណាទទួលខុសត្រូវគ្រប់គ្រងការបោះឆ្នោតអុនតៈអ្នកណារៀបស្លាកឆ្នោតអុនតៈអ្នកណាប្រកាសលទ្ធផលឆ្នោតអុនតៈណាអ្នកណាត្រួតពិនិត្យការដកកម្លាំងបរទេសចេញពីកម្ពុជាអុនតៈអ្នកណាធ្វើច្បាប់អន្តរការអុនតៈណាអ្នកណាចាយលុយអុនតៈដល់សួរអញ្ចឹងហើយនៅតែមានខ្មែរមិនយល់ទៀត នៅតែថា SNC នឹងអ្នកអនុវត្ត SNC អាចបានអនុវត្តទេអូខេណាអានឹងអញ្ចឹងអាចបានអនុវត្តទេហើយនៅពេលខ្ញុំបញ្ចប់72ម៉ោងនេះក៏នៅតែមានអ្នកឆ្ងល់អញ្ចឹងដឹងមិនបានផ្លែយឹងឆ្ងល់អញ្ចឹងមិនបានយល់ខុសឯងពីប្រុសផ្លែយឹងមិនសិក្សា มันសักសាទេมันសักសាទេណាឥឡូវនេះខ្ញុំប្រាប់អ្នកណាថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសវាអត់ចប់ខ្ញុំជែមសក់អ្នកនិយាយថាចប់ផោះតាងនៃណាឯកសារលេខ2ចម្ពោះ1មេត្រា1នៅក្នុងពេលណាដែលកិច្ចព្រមព្រៀងការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសត្រូវចប់ សានមាត់24កញ្ញា93แนะណាអ្នកអនុវត្តឲ្យចប់អុនតៈសារើវិញបានទេសារើបានប៉ុន្តែអត់មានណាសារើពោអុនតៈអត់មានវត្តមានបង្កើតអុនតៈវិញបានទេគ្មានការចိုင်ក្នុងយន្តការបង្កើតអុនតៈជាថ្មីទេហតថលិកៃ ទាំងអស់សើរើវិញបានបានប៉ុន្តែអត់មានណាចេញលុយបងប្អូនដឹងទេ The implementation of Paris Agreement 23 October 1991 in Cambodia was the largest operation in UN history ការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីថ្ងៃ23ខែតុលាឆ្នាំ1991នៅកម្ពុជាគឺជាបេសកកម្មដ៏ធំបំផុតមួយរបស់អង្គការសហជាតិដែលมันធ្លាប់មានទេ នៅពេលដែលគេអនុវត្តកិច្ចព្រមព្រៀងទីកុងប៉ារីនៅកម្ពុជាគេគេចំណាយលុយ2000លាននោះគឺជាបេសកកម្មមួយដែលមិនដែលធ្លាប់មានក្នុងប្រវត្តិសាស្ត្រអង្គការសហប្រជាជាតិជាការពិតណាស់អង្គការសហប្រជាជាតិមាន Peace Operation នៅកន្លែងដីប៉ុន្តែចំណាយលុយឲ្យនឹងធនធានលើកិច្ចព្រមព្រៀងទីកុងប៉ារីក្នុងការអនុវត្តកិច្ចព្រមព្រៀងទីកុងប៉ារីណាណាណា លើកិច្ចព្រមព្រៀងទីក្រុងប៉ារីគឺជាបេសកកម្មមួយដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្រនៃអង្គការសហជាតិហើយក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីប្រហែលជា3ឆ្នាំអ៊ុនតៈនៅដើរទី UN នៅដើរទីលុយទេនៅដើរទីលុយអាលុយ2000លានទេណាយកលេ ពីព្រោះលុយ2000លានដែលយកទៅប្រើនៅក្នុងសម័យសម័យអនុវត្តហ្នឹងណាវាអត់ទៅដល់2000លានព្រ្លាមទេជា pledges ជាកតិកាសញ្ញារបស់ប្រទេសប៉ុន្តែអាលុយទៅអត់ដល់ទេដល់ពេលអនុវត្តហ្នឹងត្រូវប្រើប្រាស់លុយពង្វិលត្រូវប្រើប្រាស់លុយពង្វិលហ្នឹងណាองค์การស�ាតជីវិតនៅដาร์តាលុយនេះនៅដาร์តាលុយនេះណានៅដาร์តាលុយអរតនៈពូអស់ពេលហើយកូន ពូអស់ពេលហើយកូនសុំទោសណាកូនណាពូអស់ពេលឡើឡើអាចយើងចេះពូសង្ខេបហ្នឹងពូពូប្រើពេល2ម៉ោងហ្នឹងណាណាពូពូប្រើពេល2ម៉ោងណាឲ្យពូមានប្រព័ន្ធ Telegram សម្រាប់កូនក្មួយសាក់សួរអីទៀតណាដោយសារអីពេលពូពូមិនដូចស្រ োন ទេណាក្កវែងពាកមួយម៉ាត់ថាគេក្បត់ជាតិដល់ពេលគេសួរថាគេរູ້រឿង ថាគេអូសមកឆ្លោះដល់គេថាអូខេឥឡូវគេមិនសួរទេអាពេលហ្នឹងគេសួររឿងផ្សេងគេនិយាយរឿងផ្សេងក៏មិនអើគេចូលដែរមានន័យថាម៉េចមានន័យថាយើងចាច់ហើយយើងថាចៃការគ្នាធ្វើចៃការគ្នាធ្វើមិនឯក៏บ่អត់កូអនេ শন ណាវាអត់កូអនេ শন ហ្នឹងអាហ្នឹងចឹងណាអញ្ចឹងនៅ បងប្អូនណាមុនការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីណាមុនការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងនៅពេលដែលអង្គការសហជាតិចាត់ដើមចង់ឲ្យខ្មែរយើងរៀបចំនឹងគេបង្កើតសន្និសីទអន្តរជាតិក្រុងប៉ារីស្ដីពីបញ្ហាកម្ពុជាណាហើយនៅពេលហ្នឹងរយៈទាំង5ហ្នឹងគេចេញ Resolution មកខ្ញុំនេះឲ្យអ្នកដឹកនាំអ្នកដឹកនាំការដង្ហែមួយ ក្រោមចំណងបដាកចំណងជើងមួយថា United Cambodian for Peace ខ្ញុំនេះហើយជាស្ថាបនិកហើយជាចលករមេដែលបង្កើតការដង្ហែនៅវិមានអង្គការសហជីវជាតិទីក្រុងញូវយ៉កមុនគេបំផុតក្រោមចំណងជើងថា United Cambodian for Peace ខ្មែររួមរងគ្នាដើម្បីសន្តិភាព ហើយខ្ញុំនេះហើយគឺជាក្មេងដែលរត់ឯកសារលើការសិក្សាអំពីអនាគតនៃកិច្ចអនុវត្តកិច្ចព្រំប្រែងទីក្រុងប៉ារីសខ្ញុំអត់អួតថាខ្ញុំនឹងដើរតាមគណៈប្រពន្ធពីទៅប្រជុំទេខ្ញុំជាពួកសម្រានមុនកិច្ចព្រំប្រែងទីក្រុងប៉ារីសបានឆ្លាយទៅជាធរមានមានក្រុមបញ្ញវន្តខ្មែរជាង30នាក់ តែជួបគ្នាទទួលទានអាហារថ្ងៃត្រង់នៅសេនាធិការដ្ឋាននៃអង្គការសហប្រជាជាតិក្រុងញូវយ៉កប្រចាំខែមិនដែលឃើញមុខអាជេនសុកទៅទេអាជេនសុកមិនដែលទៅឡាន់ឆ៍ជាមួយគេទេពីព្រោះសត្វតអ្នកចេះដឹងមហាបញ្ញាសត្វបញ្ញវន្ត30អ្នកជាងជួបគ្នារៀងរាល់ខែញ៉ាំអាហារថ្ងៃត្រង់នៅកាហ្វេតេរីនៃ United Nations Headquarters in New York City ជាសក់មិនដាច់ show up ទេដល់ពេល resolution ចាញ់មកគេចាត់ដានធ្វើសិក្ខាសាលាដើម្បីបញ្ញវន្តទាំងអស់នាំគ្នាពិនិត្យមើលថាតើអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីដោយវិធីណានៅពេលនឹងយើងធ្វើការសិក្សាស្រាវជ្រាវលើពិភពលោកដើម្បីដឹងថាតើអង្គការសហជីវជាតិត្រូវអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅកម្ពុជាដោយរបៀបម៉េចទីបំផុតការសិក្សាស្រាវជ្រាវរបស់យើង កមានសាវតា there is no history of such a great and large implementation of peacekeeping mean that peacekeeping in Cambodia was very large never been done by the UN from 1945 mean that អង្គការសហប្រជាជាតិមិនដែលបំពេញបេសកកម្មធំដោយនៅកម្ពុជាទេនៅពេលហ្នឹងយើងអត់មាន model ទេដើម្បីចង់ដឹងពីការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីយើងអត់មាន model ទេអត់មានប្រវត្តិទេអញ្ចឹងដឹងមិនហី ណ៎ដឹងមិនខ្មិចពួកខ្ញុំនេះហើយពួកខ្ញុំនេះហើយដែលមានបណ្ឌិតឈូកេលិនមានលោកហ៊ីសុភរិតដែលជាបុគ្គលិកធ្វើការនឹងអង្គការសុខាភិបាលសត្វតា30ឆ្នាំឋានៈ D 4និង D 5 Now, right. Director level 4 and Director level 5 ណាស់លោកឆូគីឡិន D4 D5 លោកហ៊ីសអភិរិទ្ធ D4 សពងាយនេះអត់តន់ស្លាប់ទេពីរអ្នកនឹងបានបើកសិក្ខាសាលាពីព្រោះពីរអ្នកនឹងជាបុគ្គលិករបស់អង្គការសហជីវជីវិតនៅសេនាธิការដ្ឋានហើយជាបុគ្គលិកជាន់ខ្ពស់ទៀតណាស់លោកឆូគីឡិនមហាបរញ្ញាវិទ្យាសាស្ត្រនយោបាយ ចាប់តុតទៅជាផ្នែកទី1 Politico Scientist Graduate in United States of America ឆ្នាំ64អូខេហើយធ្វើការឲ្យអង្គការសហជីវិតជាង30ឆ្នាំលោកបណ្ឌិតឈូគិលឹងគឺជាសមមិត្តជាដៃគូធ្វើការជាមួយនឹងលោកកូ្វីអានុនកូ្វីអានុនជាមួយនឹងលោកឈូគិលឹងសេរីស្មៅគ្នា តែដោយសារឈូកេលិនជាខ្មែរអាភ័ពมันអាចធ្វើអកលេខាធិការអង្គការសហជីវជាតិបានទេនៅពេលលោកកូហ្វីអាននគាត់មានប្រព័ន្ធសហើយគាត់មានប៉ពួកគាត់សារីតមួយនេះឡើង DeFi ចំណនគ្នាខ្ញុំប្រាប់ចំណែកបងសភារិតទៅឡើង DeFi ប៉ុន្តែកាលែងគាត់ធ្វើគាត់ជា auditor នៅពេលគាត់ចូលនិវត្តន៍ប្រហែលអត់បាន DeFi ទេពីព្រោះគាត់ មិនឆ្លងកាត់កិច្ចការលំបាកខ្លាំងនៅក្រៅសោះណាគាត់ជា auditor ជាអ្នកត្រួតពិនិត្យខាងហិរញ្ញវិធភ័យក្នុងម្ហ ONG សហជីវិតហើយដោយសារលោកពីរនាក់ហ្នឹងទេបង្កើតសិក្ខាសាលាតម្ងងគឺបង្កើត lunch គឺបង្កើតការជួបជុំគ្នាអាហារថ្ងៃត្រង់រៀបរាល់ខែនៅសេនាធិការដ្ឋាន ONG សហជីវិតមានមនុស្សជាង30នាក់ទៅអបដែលឃើញក្បាលអសកសុគន្ធទៅឯង ពេលព្រោះអាសោកសកຸນជាមនុស្សរៀនសូត្រតិចជាងគេអត់ទៅទេបើអាយឌីត all background study ដល់ពេលលោកពីរអ្នកនឹងរៀបចំសិក្ខាសាលាដើម្បីប្រមាលមើលពីការអនុវត្តកិច្ចព្រមព្រៀងទីកងបារីទៅអនាគតយើងបានសិក្សាឲ្យអត់មាន model ទេការសិក្សាអំពីការអនុវត្តកិច្ចព្រមព្រៀងទីកងបារីត្រូវការ model យើងទៅស្វែងរក model ដែលបានអនុវត្តពីអតីតកាលអត់មានទេដោយសារយើងអត់មាន model ទេហើយលោកទាំងទីនឹងបានយក model នៃការអនុវត្តរបស់អង្គការសហប្រជាជាតិនៅប្រទេស Namibia Namibia ក៏ប៉ុន្តែប្រទេស Namibia កាលដែលអង្គការសហប្រជាជាតិ ក alde UN ទៅអនុវត្តនៅ Namibia Namibia មិនមែនជា member of the UN ទេកម្ពុជាជា UN member តាំងពី55វាមានលក្ខណៈខុសគ្នាអ្វីដែលជាការអនុវត្តនៅ Namibia គឺ UN ទៅ install trusteeship in order to implement អូខេនៅពេល ចម្ពោះកម្ពុជាកម្ពុជាជាសមាជិកអង្គការសហគមន៍តាំងពី55អញ្ចឹងអង្គការសហគមន៍អាចអាច impose strastice ទេបានជាអង្គការសហគមន៍នឹងបង្កើតយន្តការមួយគឺ on track នេះនៅពេលធ្វើសិក្ខាសាលាបញ្ញវ័នខ្លះបញ្ជាក់បញ្ជាក់ឲ្យខ្ញុំដែលឃើញមុខសគុណមកហើយ នៅពេលខ្ញុំយកសក្តិដីប្រាយជាភាសាខ្មែរនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៅគេថាកដាស់នឹងកដាស់ខ្មែរក៏ហមឯងមានបញ្ញវន្តមួយចំនួនបានចូលរួមក្នុងសិកាសាលាហ្នឹងហើយឲ្យតែពេលទៅជួបជុំគ្នាបាយថ្ងៃត្រង់សត្វកង្វាក់កហើយនឹងអៅធំប៉ុន្តែក្រោយពេលចប់បញ្ញវន្តអស់ហ្នឹងអត់មានដឹងក្បាលទីទុយអីទេពីព្រោះអីពីព្រោះក្រំតែបញ្ហាមុខ ថាខ្លួនជាអ្នកចូលរួមជាបញ្ញវន្តជាបណ្ឌិតជាអ្នកចេះដឹងប៉ុន្តែខ្លួនគ្មានស្គាល់มองពូទៅតុមុងអីទេពេលព្រោះមិនសិក្សាដល់ពេលអនុវត្តកាច់ព្រមព្រៀងទីក្រុងប៉ារីសហើយខ្ញុំបន្តតាមដានខ្ញុំជាមួយលោកឈូលកេលិនចំណាយលុយអស់រាប់ម៉ឺនដុល្លារដើម្បីរៀបចំផែនទីកម្ពុជា នៅពេលដែលយើងប្រមូលផែនទីកម្ពុជាឡើងទៅអង្គការសហប្រជាជាតិសុំឲ្យគេបញ្ជូនផ្កាយរណបដើម្បីថតផែនទីកម្ពុជាជាថ្មីតាមបែបឌីជីថលហើយយកផែនទីមួយលើ100ពាន់មកប្រៀបធៀបតាម satellite image based on proximity calculation ផែនការរបស់យើងចំណាយលុយរាប់ម៉ឺនដើម្បីបកកើតគម្រោងហ្នឹងត្រូវបាន គេក្កវែងចោលក្នុងធុងសម្រាមដោយសារសាធារណរដ្ឋបារាំងគាត់ថាគ្មានអ្នកណាចេះដឹងជាងគាត់ទេព្រោះគាត់ជាច្បាយខ្មែរពីដើមហើយពេលហ្នឹងវាមានការប្រកួតប្រជែងគ្នារវាងបារាំងអូស្ត្រាលីជប៉ុនហើយមូលហេតុដែលសន្និសីទក្រុងប៉ារីស មានសហប្រធានបារាំងនៅឥណ្ឌូនេស៊ីក៏មានរឿងក្រ ாய் វៀងណ োন នៅពេលដែលអ៊ុនតៈទៅដល់កម្ពុជាកំងដងកងតបអ៊ុនតៈគឺបារាំងមានចាំទេតែដោយការ ris គុណខ្លាំងឧត្តមសេនីបារាំងត្រូវគេដកហើយគេដាក់សែនដ슨អូស្ត្រាលីរឿងក្រ ாய் វៀងណ োন មានច្រើនណាស់លោកហ៊ុនសែនដឹងរឿងច្រើនព្រោះគាត់ជាតួអង្គធំ ណាដឹងទេក្មួយស្រនអត់មានដឹងខ្ជិលអីបន្តិចរឿងហ្នឹងស្អីក៏ដោយបើមានក្រ ாய் វាំងនូននិងមុខវាំងនូនតំបងហះដូចមិនដាច់បានជាបារាំងហើយនិងអង់គូដូណេស៊ីជាសហប្រធានចង់ឲ្យខ្ញុំឆ្លើយខ្ញុំប្រាប់ប៉ន្តែខ្ញុំមិនចាន់បាច់ប្រាប់ទេរឿងនេះ30ឆ្នាំហើយ32ឆ្នាំហើយ 33ឆ្នាំហើយតែសកសាខ្លួនឯងវាមានរបស់វាបានជាអង់គូណេស៊ីអាលីអាឡតាហើយនឹងរ៉ូឡង់ដូមឺសរបស់បារាំងជាសហប្រធានដល់ពេលដាក់អុនតៈកំងដងអុនតៈគឺជេនេរាល់បារាំងដល់កាច់ចម្បាក់គ្នាទៅដួលអូស្ត្រាលីដាក់កំងដងអុនតៈសេស្យលរ៉ាប ក្រោយមកអ្នកណា আক ាស៊ីម៉េចបានជប៉ុនម៉េចបានជប៉ុនដាក់អាចម្គួតហ្នឹងអាចម្គួតហ្នឹងអត់ស្គាល់ខ្មែរទេសូម្បីតាពែកយួនក៏វាមិនស្គាល់ផងម៉េចបានជាជប៉ុនដាក់អាចម្គួតមួយឈ្មោះ আক ាស៊ីហ្នឹងដែលជា latest operation ដោយសារអីដោយសារជប៉ុនចាញ់លុយជប៉ុនប្រើប្រាស់លុយកាក់ផងជប៉ុនណា តើតងអាមេរិកកាំងផងបានជាអបាកាជអាកាស៊ីនឹងធ្វើជាតំណែងពិសេសរបស់អង្គការសហជីវិតបងប្អូនដឹងទេដឹងទេអាល្ងើមួយនឹងអត់មានអត់មានស្គាល់ស្អីរឿងខ្មែរទេកហើយមកគ្រាន់តែពាកយួននៅវៀតណាមក៏វាអត់ស្គាល់ផងដឹងជួបប្រទេសបัญហាបណ្ណាទេហើយចង់បញ្ចប់ណាអាកាស៊ីនឹងទៅតំណែងអង្គការសហជីវិតជាតិនៅអឺរ៉ុបគេដេញចោល ត្រូវដឹងថាម៉េចបានគេកើតអាកាសេម៉េចបានគេកើតអាលីអាឡាតាស់ម៉េចបានកើតល ොර ងដោយម៉ាស់ម៉េចបានកើតសែនដេសុនម៉េចបានកើតអាអធំស្នៃប្រាំងមួយទៅដឹងប aléng ើมันដឹងទេមើលតាកញ្ចក់មុខអត់មើលអាកញ្ចក់ក្រៅអត់យល់ទេនឹងហើយ ដែលមិនយល់ថាអាកាច់ព្រមព្រៀងនឹងវាកើតពីសិយអនុហ៊ុនសែនតួតួឯកខ្មែរមានតែពីរទេសិយអនុហ៊ុនសែនចំណែកអ្នកតន្ត្រីអីអ្នកខ្លះអីគាត់នឹងជាប្រតិភូជាមួយលោកស៊ើនសានអីទៅអង្គុយពីក្រោយរៀនចាប់ពីឆ្នាំនៅសពខ្មែរអីมันមិនមែនបានដឹងរឿងនឹងទេកុំមកនិយាយកុំមកឯកអីណា ហេអ្នកចងក្រងបទប িকা ករដាជាមួយស៊ីកទីវផកាវ៉េមានទៅចាប់អារម្មណ៍អីត្រូវដឹងថាទូឯកខ្មែរមានតែ2ទៀតគឺហ៊ុនសែនផ្សេងនោះហើយបន្តមកទៀតទូឯកខ្មែរហ្នឹងធ្វើអីក៏អត់កើតដែរវាទាល់តែមានទូឯកបរទេសវាមានអមេរិកកាំងមានបារាំងមានចិនមានអង់គ្លេសមានសហភាពសូវៀតអូខេ ហើយអ្នកដែលបង្កើតអាកិច្ចព្រមព្រៀងទីកុងប៉ារីហ្នឹងដំបូងបំផុតហ្នឹងគឺអូស្ត្រាលីខ្ញុំនៅមានឯកសារដើមហ្នឹងទុកណាទុកអូស្ត្រាលីប៉ុន្តែអូស្ត្រាលីយកមកគេកវាត់ចោលរបស់អូស្ត្រាលីទៅពីព្រោះអូស្ត្រាលីវាអត់មានលុយតាមពិតអ្នកដែលធ្វើអាអាកិច្ចព្រមព្រៀងដំបូងគឺអូស្ត្រាលីវាធ្វើ គេហៅថាដレដបុកខ្ញុំនៅមានតាណាខ្ញុំនៅមានតាមិនងាយទេតម្រុំតែកាត SNC នៅថ្ងៃទី10ខែកញ្ញាឆ្នាំ90បច្ចុញគ្នាមិនដឹងប្រហែលសាទេបានកាត SNC តាមខ្ញុំចាំ SNC កាតនៅអាន់ដូនេស៊ីកាតអា SNC ហ្នឹង SNC វាកាតមុនកិច្ចប្រំពៃទីក្រុងប៉ារីស អញ្ចឹងរឿងរាយវាមានមុខវាំងនួនមានក្រោយវាំងនួនហើយខ្មែរតួអង្គតា២ទេកុំមកដូចក្មួយសោហ្នឹងឲ្យរູ້រូបន្តែគ្មានដឹងខ្យល់អីទេនិយាយចាំมันប្រថោកទេចេះរឿងរូអីណាស់អីណាស់បិលពុតហ៊ុនសែនគៀរផនអីណាស់ហកបាក់ដឹងម៉ង់ហ្វូតាទូមុងអីទេខ្ញុំប្រាប់ណាខ្មែរក៏ហមដាក់មនុស្សឲ្យលោកស្ដាប់សំដៅ មនុស្សខ្មែរកំហ ோம் ដាក់ឲ្យលូនឲ្យយัวវ៉ាលីមានចាំមិនសំដាច់ដូចងាយលោកថាអេអ្ហលអាយអ៊ីដាមឲ្យជួនកលទៅវាំងនួននៅក្រៅឆេះអនុញ័រញ័រសំដាច់លោកងាយលេងពេលព្រោះមានខ្មែរកំហ ோம் វាពួនក្រៅវាំងនួនស្ដាប់លោកងាយមួយហ៊ុនសែនលោកងាយអញ្ចឹងដែរ លោកថាតបបីខ្ញុំនៅក្នុងបន្ទុកអត់មានបើកបង្អួចតែវាងួននៅក្រ ாய் ញញញ៉លោកពេបថាវាមានគេពួនចាំស្ដាប់លោកនៅក្រ ாய் ពីប្រុសខ្មែរក្រហមហ្នឹងគេចាត់ទុកថាសម្ដេចរតនដំសេនុគហ្នឹងជានាងសៃតាចំណែកឯវៀតណាម ឯណ mm ោះហ៊ុនសែនគឺជាក្រុងរៀបដែលតំណាងនាងសៃតាហើយខ្មែរកោហមហ្នឹងគេជាព្រះរាមនិងប្រលាក់ជាមួយជាមួយសុនចានអញ្ចឹងគេខ្លាចសម្ដេចសេនុហ្នឹងចូលគ្នាជាមួយនឹងហ៊ុនសែនអញ្ចឹងគេយាមទាំងយប់ទាំងថ្ងៃអូខេគេយាមទាំងយប់ទាំងថ្ងៃគេយាមសម្ដេចណា ណា Keep រុញអាមៃក្រូហ្វូនតាមព្រំតាមអីដើម្បីថតសម្លេងណាណាអូខេចាន់ដាម៉ូនីវាត់ឌូយូហ្គេតแบ็คណៅបៃអ៊ីស៊ូអ៊ីង댓ស្ទេតម៉ិនវាត់ឌូយូហ្គេតแบ็คឌីតយូខ ontribute to what happen to Cambodia right now modern say នោះ you only left to blame but But what? Imagine say Senu. Would you be able to shoulder responsibility of the nation? Did you contribute to the national liberation? Did you contribute to the peace building? Or having opinion contributing to the national reconstruction of Cambodia? You did not. You only live to judge. So I want to ask you, what do you gain by saying that, my friend? It's become history. Sinu died already. What he did to Cambodia is he did to himself and his family also. But ask yourself, did you do anything? Did you ever do anything since you go to Australia? And I ask myself, did I do anything? Yeah? No, we don't forget three million. But let me ask you about three million. Did you do anything about the Khmeru tribunal? You know? Did you do anything? Or you are just standing and sitting to blame. Yoli, like my friend, please forgive him. Okay? All we need is to move on. You know, but your statement got nothing by you blind senu on three million souls but senu loses family and grandchildren too you are victim but had you done anything to find justice for yourself ខ្ញុំប្រាប់រឿងផ្លែរូត្រាយយូនលខ្ញុំនេះហើយដែលជាសមាជិកកណេប្រតិភូទៅជួប ហាន់គូរ៉ែលនៅអង្គការសហជីពទៀតតែក្រោយពីស្ដាប់ហាន់គូរ៉ែលនិយាយសភាពការកម្ពុជាគិតដល់នៅលើដៃនយោបាយសូម្បីតែម៉ាដាមអឹងប៊ុនហាវក៏មើលងាយខ្ញុំក៏ថាងលោកសកុននៅក្រៅនិយាយច្រើនបើដល់ពេលឡើងទៅលើនិយាយអត់និយាយសោះអាណានិយាយបើគាត់ជាមួយឆាយហុកផេងតណ្ដាំគ្នានិយាយឆាយហុកផេងប្រធាន មេដាមអឹងមកថៅអនុប្រធានអនុប្រធានឯប្រធានជួគ្នាហើយពេលទៅជួអង្គការសហជាតិពីរនាក់នឹងចាញ់មុខចាញ់មាត់ជាងគេខំប្រឹងតណ្ដាំញាយខ្ញុំដល់ជា host person នៅញូវយ៉កនៅពេលដែលកណៈប្រតិភូឡើងទៅជួខាន់រ៉ាហ្វខ្ញុំជា host person ខ្ញុំ chat up ខ្ញុំអត់និយាយទេមិនបាច់អត់និយាយពីព្រោះពីរនាក់នឹងជួហើយមួយប្រធានមួយអនុប្រធានពេលចុះក្បាលហោះធ្វើឲ្យខ្ញុំប្របា អាមួយចុះញូវយ៉កអាមួយចុះញូវជឺស៊ីអាមួយជីអែហ្វរ៉ង់អាមួយជីសេងខ្មែរតា២អ្នកឆ្លោះគ្នាហើយសួរមើលម្ដាមអឹងប៊ុនហោបានធ្វើអាចអីចាញ់ហើយនៅអោះតាថ្លៃបាយខ្ញុំនេះខ្ញុំប្រាប់ទៅពីព័ត៌មានស៊ីចប់នៅអង្គការសហជាតិទីនេះគឺអ្នកស្រុកប្រាំងអីណាងាយដកលុយចាញ់អូនេះនិយាយចំมันអកតេទេដល់ ពេលចាញ់ពីជួបហាន់កូរ៉េលមកវិញលោកសុគន្ធអត់និយាយអីសោះនៅក្រៅអត់បបោចនិយាយអីមិនអាចបើជីប៉ិឯងនិយាយអត់ឈប់ចោធហាន់កូរ៉េលចេះបារាំងអីអូបកកាត់ចាក់ជ្រញខ្មែរសក់ប្រាំងបកកាត់ចាក់ជ្រញញាតប៉លីហ្វ្រង់សេបកកាត់ចាក់ជ្រញរហូតដល់ហាន់កូរ៉េលធ្វើមុខញឹមញឹមយើងគិតមើល ខ្ញុំមិនបាច់និយាយទេគ្រាន់តែអង្គុយស្ដាប់គេនិយាយហើយនឹងស្ដាប់ statement របស់លោកហាន់កូរ៉េខ្ញុំដឹងសភាពការចប់ខ្ញុំសួរតាពីសំណួរទេនេះពួកម៉ាក់ខ្ញុំឯទេមទីឈិននឹងក៏ជាអ្នកទទួលហើយម៉ែអ្នកទៀតនៅក្បែរផ្ទះខ្ញុំនេះលោកនេះលោកលោកកាចាន់លីគូចគឺខ្មែរ3អ្នកខ្មែរនៅមែឡិនខ្មែរនៅញ៉ក2អ្នកទទួលชายហុកពេងហើយនឹងឹងបញ្ហា ពីអ្នកនឹងសមាគមតួយឆ្លោះនេះណាគិតមកមកណែខ្ញុំនេះរឿង trial tribunal តតែហាន់កូរ៉េលនិយាយថា it's political decision when it, you know a agenda នេះ when you when you receive news from the United Nation special rep that the Khmer rule tribunal is being dragged into political decision you know what is the answer បាត់តាំងពីនឹងមកខ្ញុំអត់ដែលយកចិត្តទុកដាក់នឹងការកាត់ទោសខ្មែរក្រហមឯងពីព្រោះវាជា political decision when it become political decision you don't find justice okay អានឹងអញ្ចឹងណាអញ្ចឹងអាកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងមិនមែនគ្រាន់តែមើលកដាស់ប៉ុណ្ណឹងទេយល់ទេ អ្នកខ្ញុំប្រាប់ព្រោះតែរកថ្ងៃបិព្រោះតែរកកន្លែងបញ្ចប់កាច់ព្រមព្រៀងទីក្រុងប៉ារីសអាច spend only a minute ណា I spend only a minute มันបញ្ឆ្នៃពេល1500ថ្ងៃដោយខ្មួយស្រននេះខ្មួយស្រនចំណាយពេល1500ថ្ងៃ manipulating his idea manipulating គឺខ្លួនឯងនិយាយកុហកខ្លួនឯង អញ្ជើញសាររើទៅណាខ្ញុំមានតែលើកទឹកចិត្តប៉ុន្តែកុំនិយាយថាកិច្ចព្រមព្រៀងទីក្រុងប៉ារីមានអត់មានកន្លែងបញ្ចប់ខ្ញុំប្រាប់ហើយឯកសារទី2ចម្បុក1មេត្រា1ហើយកុំនិយាយថា50បូក1ក្បត់ទៀតហើយកុំនិយាយថាកិច្ចព្រមព្រៀងទីក្រុងប៉ារីតម្រូវឲ្យពីភាក3អត់មាននេះឯកសារឯកសារទី3 ឯកសារទី2ឯកសារលេខ2អបសម្ព័ន្ធ5ចំណុច6កុំញាប់ត្មាត់កុំញាប់ដូចម៉ាសិនដេដល់ខ្មួយសូនញាប់ដូចម៉ាសិនដេអញ្ចឹងអ្នកខ្លះទៅចំចំអត់បានញាប់ដូចម៉ាសិនដេគឹកប៉ុន្តែឲ្យច្បាស់អូខេឥឡូវម្ដងទៀត កល្ល so okay? ែងបច្ចុប្បន្នកិច្ចព្រមព្រៀងក្រុមការអនុវត្តកិច្ចព្រមព្រៀងក្រុមប៉ារីសនៅក្នុងឯកសារ2ចំពូក1មេត្រា1ចំណាយ2ភ្នាក់3សង្កត់លើ adaptation of the Cambodian constitution នៅក្នុងឯកសារ2អបសម្ព័ន្ធ5ចំណុច6អូខេសើលើឡើងវិញសើលើវាអត់បានព្រោះអត់មាន party of interest ហើយចាំខ្ញុំធ្វើ show ក្រោយចាំខ្ញុំនិយាយតទៅទៀតណាកុំឲ្យញ៉ាំដូចមិនសិនទេអូខេណាតតតតតតតហើយកុំឲ្យធ្វើកំហុសឲ្យមិនចេះសំទោសសាធារណជនបើសណារជាក្មួយស្រុនມັນនិយាយថា50បូក1ក្បាត់ទៀតខ្ញុំក៏អត់សុនដែរថោកអីនឹងដៃថ្លៃអីនឹងងាត់ គ្រាន់តែថាខ្ញុំសុំអភ័យទោសដោយប្រើពាក្យក្បត់មិនគួរប្រើពាក្យហ្នឹងទេជាអ្នកវិភាគជាអ្នកពិចារណាខ្ញុំសុំសុំទោសអត់មានងប់ទេអត់មានអត់មានស្នាប់រោះអត់មានទោសអ្វីទេខ្មែរយើងបកែកខឹងប៉ុន្តែក៏បកែកអត់ទោសឲ្យគ្នាដែរបណ្ដៃក្មួយស្រុនអត់ទេក្មួយស្រុនជាចេះបាយទៅជាចោតថាខ្ញុំទៅរឹករឿងខ្ញុំចង់ຊួរហើយខ្ញុំទៅរឹករឿងនៅពេលលົງហ៊ុនសែនប្រតិកម្មអ្នកណាចង់រੋរឿង អ្នកណាចង់រុញស៊ីក្លូចូលឡានមនុស្សមានជំងឺមហារីកដោយខ្ញុំទៅយកទៅរុញក្មែងចូលឡានអត់ហ្មងយកលេដូចខ្ញុំនិយាយឲ្យក្មួយស្រុនគឺជា asset គឺជាទុនធានមួយគឺជាទុនធានមួយកម្រណាស់ប៉ុន្តែបើក្មួយស្រុនចចះក្មួយស្រុន ខ្ល้ายទៅជាធនធានមួយដែលកម្រប៉ុន្តែណាណាមានបញ្ហាអានឹងចឹងណាសិកឿនខ្ញុំសិកឿនខ្ញុំសកឿនខ្ញុំនៅខ្ញុំនៅអាមេរិកហើយមានចម្ងល់អីសួរខ្ញុំចាំខ្ញុំឆ្លើយជូនណាអូខេហើយសិកឿន age ប៉ុន្មានណាខ្ញុំ66 ទីកាលអាយុប៉ុន្មានអាយុប៉ុន្មានហើយខ្ញុំអាសួរខ្ញុំតើខ្ញុំនៅអាមេរិកណាមានចម្ងល់អីសួរខ្ញុំខ្ញុំឆ្លើយខ្ញុំឆ្លើយបានឆ្លើយបានបានខ្ញុំប្រាប់តែខ្ញុំអត់ចេះអូខេអូខេអាយុប៉ុន្មានហើយខ្ញុំអា កបាទអរសົບដូចគ្នាខ្ញុំ66ណារាទីអនឡាងតាណាក៏ខ្ញុំឡាងដែរតែខ្ញុំឥឡូវមានតំណមរាទីតំណមអត់ធាក់តងវជុដើម្បីឡើងវេតការទេបើវជុត្រូវការខ្ញុំ ហៅទូរស័ព្ទរបស់ខ្ញុំតាំងសារ៉ាដាក៏ដោយអាជីសេរីក៏ដោយគេមានលេខខ្ញុំអូខេណាប៉ុន្តែឲ្យខ្ញុំទៅអេបអອບគេដើម្បីឡើងវេទិកាអត់ទេអត់ទេសេរីជែមសក់អត់ទេសេរីជែមសក់អត់ជឿថាក្បាលមៃក្រូហ្វូនអាជីសេរីអីហ្នឹងទៅទៅអេបអອບគេដើម្បីបានកាត់បាល់មៃក្រូហ្វូនទេ I don't យល់អី អញ្ចឹងឡានកម្ពុជាដេលីក៏បានឡានអាស៊ីសេរីក៏បានបារាំងអន្តរជាតិក៏បានណា BTV ក៏បានមេគង្គក៏បានអប្សរាក៏បាន CTN ក៏បាន VOA ក៏បានឡានកាហេងមេកណាក៏ឡានបានដែរឡានដោយរីករាយដោយគោរពដោយភក្ត្រៈភិតពីព្រោះចាស់ហើយនៅតែថ្ងៃទៅហើយ ទៅធ្វើអីទៅយកឈ្នះយកចាញ់អីគ្រាន់តែចង់ឲ្យសាធារណជនខ្មែរហ្នឹងគុំឲ្យត្រូវគេបំបត្តិស្មារតីបានណាអានឹងចឹងតាណាដល់ចឹងតាអញ្ចឹងលោកអ្នកណាខ្ញុំបានតើមកសនួរខ្ញុំរៀបចំខ្ញុំចំត្រង់បាន8ចំនួនណា1 1 2 3ណាហើយ ណា7ខ្ញុំបាន8បាន8ណាតើខ្ញុំបកស្រ ாய் 2ម៉ោងបានតាបានតានេះបានតាណានេះលោកគ្រូកាលនៅស្រុកលើកដៃតើលោកគ្រូនៅឃុំណាហេនៅឃុំណានេះនៅស្រុកនៅភូមិពេមផ្ទុលមិននៅទេខ្ញុំកើតនៅពេមផ្ទុលប៉ឹងខ្ញុំចាញ់ពីស្រុកកណាតាំងវិទូចតូចមែនតែន នៅស្រាបនៅស្រាបពុកខ្ញុំក៏យកខ្ញុំចាញ់ពីនេះបាទនៅស្រាបខ្ញុំកើតនៅពីមផ្ទូលມັນឆ្ងាយពីមផ្ទូលឫស័យក្នុងມັນឆ្ងាយពីវត្តទួលស្លែងទេខ្ញុំមិនដឹងថាវត្តហ្នឹងនៅឯណាអីអត់ទេហ៎ហ៎តាំងខ្ញុំចាញ់ពីស្រុកតាំងពីស្រាប ម្ដាយខ្ញុំប្រាប់ថាពេលខ្ញុំចេញពីស្រុកនេះខ្ញុំអត់ទាន់ឆ្លៀកខោការទេខ្ញុំពាក់អៀមម្ដាយខ្ញុំដាក់ខ្ញុំលើទូកមួយដឹកឫស័យឫស័យហ្នឹងដឹកមកព្រៃលាវាពេលខែទឹកឡើងដឹកមកព្រៃលាវាដឹកមកព្រៃលាវាព្រៃលាវាស្រុកព្រៃកបាស់ខេត្តតាកែវបាទហើយខ្ញុំមកដឹងក្តីចូលសាលាវត្តព្រៃលាវាបាទចូលសាលាវត្តព្រៃលាវាអឺ ចូលសាលាវត្តព្រះវិលហើយបានមកបន្តការសិក្សានៅខេត្តបាត់ដំបងក្នុងនាមខ្ញុំតែកើតនឹងកណ្ដាលបើអត់ស្គាល់កណ្ដាលទេណាអត់ស្គាល់ទេហើយភ្នំពេញខ្ញុំអត់ស្គាល់ដែរខ្ញុំមិនដ ਾਇ លទៅភ្នំពេញខ្ញុំអត់ស្គាល់ទេយកខ្ញុំទៅដាក់កន្លែងណានៅភ្នំពេញខ្ញុំវិញផ្លូវអត់ដឹងទៅណា អីខែកកណ្ដាលយកខ្ញុំទៅដាក់កន្លែងណាគាត់ខ្ញុំអត់ដឹងទៅទិសណាទេអើបើបើខ្វែងទីមើលសូកគេសូកឯងឯងដឹងណាខ្ញុំអត់ដឹងទេបើព្រីល្វីខ្ញុំអាចដឹងទិសសម្បត្តិបន្តិចបន្តួចបាត់ដំបងគឺច្បាស់ដោយបាទដៃជាស្រុកជាទីស្រឡាញ់របស់ខ្ញុំណាអានឹងចាងសូមអគុណលោកអ្នកប្រុសស្រី ណាស់សំអរគុណលោកអ្នកប្រុសស្រីប្រិយមិត្តកូនក្មួយជាទីស្រឡាញ់ជនរួមជាតិសំឲ្យការអធិប្បាយនេះคล้ายទៅជាការកំសាន្តមួយរហូតដល់លោកអ្នកចាប់អារម្មណ៍ដល់ចំណុចច្បាស់ហើយយកទៅសិក្សាកុំឲ្យជ្រឿខ្ញុំកិច្ចព្រមព្រៀងទីក្រុងប៉ារីមានកលែងបញ្ចប់គឺនៅឯកសារលេខ2ចំពូក1មាត្រា1កិច្ចព្រមព្រៀងទីក្រុងប៉ារីអាចមានតម្រូវឲ្យមានពីភេទ3ឬរដ្ឋធម្មនុញ្ញកម្ពុជាទេ ឯកសារ2អបសម្ព័ន្ធ5ចំណុច6បង្ហាញអំពី adaptation តែមិនមែនជា enforcement of two third majority ទេហើយការរៀបចំកាយប្រែរដ្ឋធម្មនុញ្ញកម្ពុជាគឺវិសោធនកម្មមាត្រាមិនមែនកាយប្រែទេណាបាទណាបាទអេខ្ញុំអត់ដឹងទេកុសលនេះអើយឥឡូវខ្ញុំអត់ដឹងទេ ខ្ញុំក៏ព្រមប្រែបានប៉ុណ្ណឹងព្រោះខ្ញុំប្រែហើយតែខ្ញុំអត់ស្គាល់ទេម៉ែខ្ញុំខ្ញុំនៅស្រាប់នៅឡើយម៉ែខ្ញុំដាក់ខ្ញុំលើទូកដឹកកសិໄយមកតាអូខេអញ្ចឹងខ្ញុំខ្ញុំនិយាយតាមខ្ញុំដឹងណាយល់ទេខ្ញុំចេះតែប៉ុណ្ណឹងខ្ញុំនិយាយប៉ុណ្ណឹងអញ្ចឹងលោកអ្នកប្រុសស្រីសូមអរគុណដល់ការចូលរួមណាហើយសូមឲ្យលោកអ្នកប្រុសស្រីធ្វើការសិក្សាពង្រីកបន្ថែមណាហើយខ្ញុំក៏ slide dola ដើម្បីឲ្យវាមានកម្លាំងណាឲ្យវាមាន excitement ហើយ keep my spirit alive ណាដោយសារខ្ញុំមិនឈឺផងប៉ុន្តែណាឈឺតែខ្ញុំឈឺណោះបើខ្ញុំមុខខ្ញុំអញ្ចឹងមិនអញ្ចឹងណាណាណាអពអពអពុណលោកគ្រូលពូរស់យានអាពេលចាប់នេះបើលពូចូលទៅផលថកខ្ញុំចូលទៅដើម្បី រកវិធីតាកតងគ្នាកឡៃណាតាកតងគ្នាបានណាបាទអញ្ចឹងចាំបើតាកតងបើលពូលពូជាមិត្តខ្ញុំដែរអាយុ my friend លពូលពូជាមិត្តនៅក្នុង Facebook ខ្ញុំដែរយ៉ាងណាមើខ្ញុំទៅរក Facebook បន្តិចអូខេណាទេ ពីមុនខ្ញុំមានលេខទូរស័ព្ទទៅពុប៉ុន្តែក្រោយមកខ្ញុំអត់មានរស់យឿនរស់យឿន A O S យឿនហ៎ខ្ញុំមានរស់យឿនមួយប៉ុន្តែរូបអត់ដូចរស់យឿននេះរស់យឿននេះមូរូបៈមូខ្ញុំមានរស់យឿនមួយដែររស់យឿនដូចគ្នាណារស់យឿនដូចគ្នា profile តើរស់យើងដល់មួយតាអូខេរស់យើងនេះ friend អញ្ចឹងខ្ញុំសរសេរថា testing ហើយໄວទៅបើលពូទៅទទួលចាំឆ្ល ্লাই មកខ្ញុំវិញដើម្បីអាចនិយាយគ្នាបានអូខេបើมันបានទេចូលទៅផលថតខ្ញុំខ្មែរ believe in god โอเคឈ្មោះខ្ញុំណានៅផលថោចឹងសូមអរគុណលោកអ្នកប្រុសសរៃណាខ្ញុំលោឡាមិនមែនមិននេះខ្ញុំខឹងទេខ្ញុំអត់ត្រូវខឹងទេខ្ញុំឈប់ខ្ញុំឈប់អូខ្ញុំឈប់ចង់ខឹងទៀតហើយខ្ញុំត្រូវធ្វើម៉េចឲ្យយល់ណាខ្ញុំអត់មានដឹងរឿងខឹងនឹងអ្នកណាទេខ្ញុំតស៊ូមតិទេណាចឹងសូមអរគុណសូមជំរាបលាលោកអ្នកប្រុសសរៃសូមអរគុណ បាទសមលោកអ្នកប្រុសស្រីបានប្រកបទៅដោយអឺសក្តិភពអរបាទរស់យឺនដូចគ្នាចាំខ្ញុំតាមដានមើល